아, 꺼진다. 지렛소, 지렛소, 망고는 아크네야. 민영으로 가라니. 레이, 레이, 잡담. 지렛소, 지렛소, 망고는 아크네야. 자, 꽃. 마주쯤크네, 브라브라. 자. ສົມຈັນບ້ານບ້ານນ້ອງພີ່ຈັ່ງເຈົ້າຮູ້ບ້ານຈັ່ງຈ້າກໍກອດມາຈົບຈົ່ງຄືປາປາຫນິຈ້າຈ້າຈ້າເຮົາໄປລະຈ້າສົມໄຊປູອູ້ສາມໄລໃຫ້ຫນິຈຸນປະສົນພັດບ້ານມາຈ້າຈ້າຈ້າອໍບ້ານບ້ານຈານຈິດຍິງບັນເຈງຈ້າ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 ກືປູກອດມາຊອນປາປາຫນະບ້ານອູ້ ប្រទេសយើងបញ្ចប់សង្គ្រាមគឺធ្វើឲ្យប្រទេសយើងហ្នឹងគេហៅថាមានសន្តិភាពប៉ុន្តែរដ្ឋថ្ងៃនេះប៉ែជាយកកំភ្លើងមកភ្ជុំខ្មែរយកដីកាមកចាប់ខ្មែរដាក់គុកនោះបានន័យថារបបហ៊ុនសែនគាត់អត់គោរពមក23តុល្លារទេអញ្ចឹងបានន័យហ៊ុនសែនគឺជាឧទាហរណ៍ចាប់ប្រជាជនខ្មែរនៅក្នុងប្រទេសខ្មែរទាំងអស់អ្នកណាក៏ដឹងមិនថាប្រជាជនខ្មែរនៅក្រៅប្រទេសទេ
គេដឹងច្បាស់ណាស់23ដុល្លារនេះគឺកិច្ចព្រមព្រៀងសន្តិភាពកិច្ចព្រមព្រៀងបញ្ចប់ការប្រើហិង្សាកិច្ចព្រមព្រៀងធ្វើឲ្យខ្មែរមានលទ្ធិប្រជាធិបតេយ្យបញ្ចេញយោបល់បញ្ចេញមតិកសាងទឹកដីដោយពាណិជ្ជកម្មមកពីប្រទេសគេប៉ុន្តែហ៊ុនសែនមិនគ្រប់ប៉ុន្តែដោយសារហេតុអីហ៊ុនសែនមិនគ្រប់ពីព្រោះហ៊ុនសែនគឺជាក្រុមមួយដែលមិនបានគេហៅថាគោរពនៅក្នុងកិច្ចព្រមព្រៀងហ្នឹងសារឲ្យតែជាជនជាតិខ្មែរឲ្យគ្រប់ទាំងអស់ហើយហ៊ុនសែនហ្នឹងគាត់មិនគ្រប់ហើយគាត់ជាអ្នកណាគាត់គឺជាអ្នកសញ្ញា23ដុល្លារទៀតគាត់តំណាងរបស់ហេងសំរិនចាអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនសញ្ញាអស់សារគ្រប់គ្នាកិច្ចព្រមព្រៀងទីក្រុងប៉ារីសបងប្អូនដឹងទេប្រទេសណាខ្លះប្រទេសច្រើនណានោះមកន័យថារដ្ឋធម្មនុញ្ញកើតមកក៏អាស្រ័យអន្តរជាតិមានន័យប្រទេសច្រើនណាមិនមែនណាមានរដ្ឋធម្មនុញ្ញបបហ៊ុនសានចង់ខ្ចប់ទីងរដ្ឋធម្មនុញ្ញតែឡែកទីងរដ្ឋធម្មនុញ្ញតែកើតហើយរដ្ឋធម្មនុញ្ញអាស្រ័យព្រះមហាក្សត្រអាស្រ័យអន្តរជាតិរាជការបោះឆ្នោតទាំងអស់ទោះតែប្រទេសធំធំដែលជាប្រទេសហត្ថលេខីដែលជាប្រទេសលទ្ធិប្រជាតតៃនឹងគេទទួលស្គាល់បានរដ្ឋធម្មនុញ្ញនោះបង្កើតទៅជាប្រសិទ្ធភាពនាយករដ្ឋមន្ត្រីបានឡងរេស្ទតឯសានមួយមកឡងរេខBye.
អំសានរាល់ថ្ងៃក្លាយជារបបនេះអីគេនេះកុំនីពេញទូហើយដើម្បីអំណាចអ្វីក៏គាត់ធានធ្វើដែរអូនិយាយត្រូវហ្មងអូគេគេយកលុយដាក់បានហើយនោះបានហើយ sorry sorry នេះមកច្រើនហើយបងប្អូនហ៎ចៃយកខ្មែរតែមួយចៃយកខ្មែរដងអាចខ្លានចៃយកអូខ្មែរនេះអងអាចខ្លានណាលើកដៃ9លើកដៃ9អូសុំតលាប់មកដល់មកចិត្តហើយស្រាក់ចឹងអើយអូខេថតនេះអូលយអ่ะចៃយកនារីខ្មែរដងអាចខ្លាហានចៃយកនារីខ្មែរដែលស្រស់ស្អាតអូលយផងថ្ងៃនេះផងខ្ញុំមកហូបឆ្ងាញ់ឆ្ងាញ់ណាសូមមកអញ្ជើញមកហូបឆ្ងាញ់ឆ្ងាញ់ណាខ្ញុំហៅតែចូលបានសោះអីអូចូលតោះឲ្យលោកហាត់ទៅបានញ៉ាំខាខ្ញុំលើតែហ៊ុនសែនមនុស្សក្បត់ជាតិអូទៀមអូទៀមហ៊ុនសែនជាមនុស្សក្បត់ជាតិយកកោះត្រល់ឲ្យយួនយួនយកកោះត្រល់ឲ្យយួនឡើយ9ហៅមកសូមសូមក្រុមអញ្ជើញបងប្អូនយើងទៅជំនៀងខាងនេះមកមកមកខាងនេះមកខាងមុខទាំងអស់គ្នាបន្តិចទៀតយើងនឹងចាប់ផ្ដើមហើយសូមបច្ចេកទេសត្រៀមផ្លេជាតិទាំង2គឺមានអត់ទេជួយបន្តិចទៀតយើងនឹងចាប់ផ្ដើមកម្មវិធីបាទសូមអរគុណហើយសូមបងប្អូនយើងមកដល់ហើយកុំនៅខាងជំនាញបាទយើងចង់បង្ហាញដល់បងប្អូនយើងដែលកំពុងតាមឡានតាមផ្លូវនេះបានឃើញនៅខ្មែរឡងវិញប្រពៃពិធីនៃគុកនៅទី28នៃកិច្ចប្រំពៃទីក្រុងប៉ារីស23ដុល្លារជាសំបងប្អូនយើងមានសេចក្តីក្លាហានទាំងអស់គ្នាមកឈរខាងមុខទាំងអស់គ្នាបងហើយសាច់ដុំទៅដល់របបភ្នំពេញថាយើងមិនដែលបំភ្លេចនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេដូច្នេះសូមឲ្យរបបភ្នំពេញនឹងគោរពនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសផងជាពិសេសគឺព្រំដែនដែលយើងកំពុងតែជឿចាប់គ្រប់គ្នាលោកហ៊ុនសែនកំពុងតែចុះហត្ថលេខាដោយបង្ខំដោយមិនគិតពីការបាត់បង់នៃទឹកដីយើងកំពុងទាំងអស់គ្នាយើងជឿចាប់ណាបាទដូច្នេះថ្ងៃនេះសូមបងប្អូនយើងមកខាងមុខទាំងអស់គ្នាយើងនឹងចាប់ផ្ដើមបាទបងប្អូនយើងកាន់ទង់ជ័យទាំងអស់គ្នាទង់ជ័យគ្រប់ប្រទេសហើយលើកបង្ហាញបាទតាមជ័យបងបារាបងបារាចៃអូមកជួមកសុំបែបគួរឲ្យធំទឹកហើយយើងកុំកាន់នៅនេះនៅពេលដែលបងប្អូនយើងចង់បញ្ចេញមតិយោបល់អ្នកថតគឺសំដៅទៅកន្លែងទឹកក្រុងនេះបងស្រីថាចង់ឲ្យបងប្អូនយើងមកខាងមុខទាំងអស់គ្នាហើយកុំនៅខាងក្រៅបងប្អូនយើងកុំនៅខាងក្រៅយើងបាត់តែមនុស្សម្នាក់យើងខាតសម្លេងមួយហើយអញ្ចឹងសូមអូចានេះវល់មើលថាកតែឡើងហើយក៏សូមជំរាបដែរថា
ក្នុងពេលដែលយើងបញ្ចេញមតិយោបល់នៅក្នុងថ្ងៃនេះក៏មានអាដាមអ៊ូចន្ទិតនិងអាដាមគុងសុភាដែលជាតំណាងស្វ័យរៀងហើយគាត់ក៏ត្រូវចុះទៅពិសកម្មនៅស្រុកខ្មែរហើយវាក៏ប្រហែលជាមួយទៀតយើងរងចាំទៅថាតំណាងនេះគណៈបកមានវត្តមាននៅទីនេះយើងចាំយើងចាប់ដើមអូកាត់មកកាត់មកថ្ងៃមកខ្ញុំសួរសាយថាមកដល់ពេលដែលយើងមិនដឹងហាងនោះចាប់ដើមតែយើងប្រាប់បានកាត់ដើមយកលុយជុលនេះឬជុលអានេះមិនត្រូវអានោះអត់មានប៉ុន្តែយើងអត់មាននេះអត់មានច្បាប់ផងហ្នឹងហ្នឹងហើយជិះយកអានេះត្រូវអរគុណចាស់ជួយចាស់ហើយបងប្អូនយើងអានេះយើងទៅជួយចាំអីបាយតែខ្ញុំសូមជ័យអត់បានសូមប្រាប់ទៅចាប់ដើមហើយបងប្អូនមានចង់ផ្ដាំទៅលោកហ៊ុនសែនយ៉ាងម៉េចដែរខ្ញុំឃើញហ៊ុនសែនជាមនុស្សក្បត់ជាតិយួនទៅលើកបន្ទប់ហើយពីឆ្នាំ1979ខ្ញុំឆ្នាំ1972យួនមកវិញស្រុកខ្ញុំ3យប់3ថ្ងៃខ្ញុំមើលតាមស្ទូនោះសិតតែយួនយ៉ាមែនខ្ញុំពីចាំណាគឺថាខ្ញុំតស៊ូជាង40ឆ្នាំមកហើយតាំងពីនៅសារីកាទៅខាងនេះខាងស្រុកមហាពុទ្ធកុនទិញនេះជាតស៊ូហ៊ុនសែនជាមនុស្សហ៊ុនសែនជាមនុស្សក្បត់ជាតិហ៊ុនសែនក្បត់ជាតិមែនទេបងប្អូនហើយហ៊ុនសែនមិនខ្មៃហ៊ុនសែនក្បត់ជាតិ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 ហ៊ុនសែនហើយទៀតហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនបាទជាតិហ៊ុនសែនបាទជាតិប្រជ័យហ៊ុនសែនប្រជ័យប្រជ័យប្រជ័យហ៊ុនសែនប្រជ័យប្រជ័យហ៊ុនសែនជាជនក្បត់ជាតិខ្មែរអរគុណហ៊ុនសែនលោកដៃអោយយូនហ៊ុនសែនបង្ខិតព្រំដែនឲ្យយូតបជារាជខ្មែរយើងនៅតាមជាដែនឈឺចិត្តណាឈឺចិត្តអេមអមកម៉ាស្រុកទឹកភ្នែកបងប្អូននៅស្រុកខ្មែរពួកគាត់គ្នាក្រោកឈរឡើងក្រោកជ័យយោកម្លាំងសាមគ្គីជ័យយោជ័យយោកម្លាំងសាមគ្គីជ័យយោសាមគ្គីខ្មែរឈ្នះជ័យយោសាមគ្គីខ្មែរត្រូវតែឈ្នះខ្មែរត្រូវតែមានប្រវត្តិសាស្ត្រយូរអង្វែងតរៀងទៅបងមានតាដដខ្ញុំទីកន្លែងរបស់តាខ្មែរអតខ្មែរអបតៈខ្មែរមានសក្តិធិប្រជាធិបតេយ្យបងសុខសบาย2ម៉ោងក៏សុខគេធំស្ដាប់ហើយស្ដាប់ឲ្យជុលឯងវាអត់ចេះហាខមមិនចូលគេសោះឲ្យតែល្ងាចឡើងធ្វើមហូបមហាអីហើយនីតិខ្ញុំហើយនីតិខ្ញុំអំអំនៅនោះក៏ថាចេះតាដល់ម៉ោងខ្ញុំហ្នឹងឯងមើលចៅអញចុកមើលអរេបងពេលថ្ងៃចឹងគ្រួសារបងក៏ថាអត់ជួយបានបាទខ្ញុំមកហើយខ្ញុំទៅក្នុងមកហើយមានជើងនេះចាចាំហើយចាំបបលើសូមបងប្អូនយើងច្រៀងដោយផ្ទាល់មាត់តទេជនជាតិខ្មែរជាចម្រៀងដែលយើងត្រូវតែដឹងគួរដឹងទាំងអស់គ្នាមុននឹងតិចមុននឹងចាប់ផ្ដើមដោយសារយើងរងចាំដល់អាយដាមចូលនេះចូលនេះខំពីអត់មានកំពុងចែកទីអោយចែកអោយចែកទីហើយយើងមើលជួយមើលជុំនេះខ្ញុំខ្លាចខ្ញុំខ្លាចបងតាមមេហូតៃមានអីគេហើយយើងមើលទាំងអស់នេះឥឡូវខ្ញុំរាប់1 2 3ខ្ញុំចាប់ផ្ដើមមុនដើម្បីកុំឲ្យខុសដល់ដេញ
តុំគ្នាអូខេបងជើងជុំអូខេបងមើលបង ready ណា ready តុំអូអូមកដល់គេជួយជិតត្រីអូបាទឡើយឡើយកន្សាអាឡូមួយពីរបីនោះជប់ជប់ឥឡូវសុំសុំអ្នកជួយស្រីស្រីណែសមិទ្ធអីមកខិនឯងសមិទ្ធបងបងជាងជាងមកនោះបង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 សមិទ្ធទៅណែបាត់ហើយសមិទ្ធគមៀបាទតាំងអស់គ្នាមួយបីបីជន់ជៀនខ្មែរកើតនៅលើដីខ្មែរយើងត្រីខំថាជាតិឲ្យបានរុងរឿងជាជំនួនជៀនឲ្យបានកំដៅលុត្រាតែយើងចែកខែរាំងសាទួងបីយើងរស់នៅប្រទេសណាជាកុំភ្លេចតាមខ្លួនតាមមកជាតិខ្មែរកុំឲ្យបរទេសគេមកបោកម៉ែអត់ខ្មែរនឹងវាយតែសាមគ្គីគ្នាវាយបើគេហ៊ានចំណាយប្រាំងកាចាយហូរៀយ៉ាងណាសូមកុំភ្លេចដល់ជាតិខេមរារុងរឿងថ្លៃថ្លាតាំងពីបូរាណប្រលឹងជាតិនៅកងវងបានជូលោកតាតែយើងសູ້គ្រប់រួមគ្រប់ប្រាំកសាងជាតិដល់ដីខ្លាំងទៅជាតិយើងបានស្គាល់ក្តីរុងរឿងទៅជាតិយើងបានស្គាល់ក្តីរុងរឿងទៅជាតិយើងបានស្គាល់ក្តីរុងរឿងយាយយោយាយអមតាយាយយោយាយយោយាយយោកុំឲ្យសាមគ្គីយាយយោយាយយោយាយយោសង្គ្រោះជាតិយាយយោសូមលើកដៃ9របស់គ្នាថតបាទ9វិជ្ជការ9វិជ្ជការខ្មែរយើងនឹងទៅអបអរសាទរជូនដំណឹងការសូមនឹងស៊ីមេដាបងប្អូនម៉ាត់អូខេ9វិជ្ជការយើងទៅផ្ទះយើងវិញ9វិជ្ជការយើងទៅផ្ទះយើងវិញទៅផ្ទះយើងវិញ9វិជ្ជការអូទាំងដៃជូនលោកកូឌីលោកកូឌីមួយបាទលោកនេះទៅមកខ្ញុំដំណើរមកដល់កន្លែងយើងហើយចៃយោសាខាសាននេះយោយាយទៅទៀតយើងវិញសូមឥឡូវយើងចាប់ដើមមកចាប់ដើមមកបងសូមវិញឡងដែលជាអ្នកតើតែយើងវិញពួកតាគុំបងតស្រីយោជួនបាទចាំតែជួនបងសមាជិកមួយអេតាទីក្រោយបាទបងបងទៅខ្ញុំមកបាត់ហើយបងបាទបងបងត្រៃញ៉ាំបងត្រៃយោសូមស្វាគមន៍ដល់តំណាងនេះសូមចាត់ឲ្យជូនដំណើររៀងអ៊ូចានរត់បាត់កំពង់អូកាត់មកហើយចង់ស្វាមកដល់លើវេទិកាយើងហ្នឹងបាទស្វាគមន៍ម៉ែដាំអ៊ូចានរត់ស្វាគមន៍ឲ្យដាំកុងសុភាបាទសូមអញ្ជើញមកកន្លែងនេះយើងនឹងចាប់ដាំបាទអូមានមានអសង្ឃមកអង្គទៀតដែរសុំជិនកាលនេះអត់ដល់ជ្រាបសួរជ្រាបសួរតាជ្រាបសួរតាជ្រាបសួរអាយអាដាមកុងសុភានិងអាយអាដាមអ៊ូចានរិទ្ធលោកបងប្អូនចៃក៏មានប្រសាងប្រអង្គលួនសវ៉ាតសុំនមុនសុំបសាមុនប្រសាងបបងលោសុំនិមន្តប្រសងមកបាញ់លឹមដល់ផ្សារ
សូមសូមបងប្អូនយើងទាំងអស់មេត្តាអបអរសាទរលើព្រះតេជគុណនួនសវ៉ាត់ដែលលោកជំនីមន់មកពីប្រទេសខ្មែរសូមសូមស្វាគមន៍បងសូមស្វាគមន៍ទៀតសូមនិមន្តមកខាងមុខពុទ្ធរាជដើម្បីជាអធិបតីនៅក្នុងថ្ងៃពិរុបពិធីរំលឹកខួបកូនលូនសម្បត្តិនៃសិទ្ធិសញ្ញាទីក្រុងប៉ារីសដែលត្រូវជួនប្រកាសបំបត្តិកោម៉ៃទេរៀបចំសម្រាប់រំលឹកជាតិបន្តមកយើងនឹងជាបន្តទៅនេះខ្ញុំបាទសូមគោរពចូលទៅខ້ອຍទីហ្នឹងខ្ញុំមិនមានជួយខ້ອຍទៅណាលោកផាងមេតាគួយរៀបចំកម្មវិធីចាប់ដើមនៅថ្ងៃប្រមុខជាទីនេះនេះបងសាននេះយើងចូលទៅក្រៅក្រៅទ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 ៅក្រៅខ្មែរហើយយើងបន្តគាត់សម្រាប់ទេយើងគ្រប់ព្រះជាតិម្ចាស់ទឹកចាស់ហើយយើងមិនទេយើងគ្រប់ព្រះជាតិរបស់ព្រះសូមអរគុណបាទសូមជួយអរគុណហើយសូមបងប្អូនកំដៅតនអង្គុយចុះខ្ញុំសូមគោរពលោកស្រីទាំងអស់ដំមេតាយើង
មិនភ្លេចទេនៅវិញ្ញាណក្ខន្ធរបស់បុព្វបុរសយើងដែលបានលះបង់ជីវិតដើម្បីបុព្វហេតុជាតិដែលគ្រប់សម័យកាលគ្រប់ចំនួនទាំងអស់បុព្វបុរសយើងតែងតែពលីជីវិតសម្រាប់បុព្វហេតុជាតិដូច្នេះយើងជាកូនចៅចំនួនក្រោយជាពលរដ្ឋខ្មែរតែងតែដឹងគុណនិងសម្ដែងនូវការគោរពដឹងគុណដល់បុព្វបុរសយើងទាំងអស់គ្នាសូមមេត្តានិមន្តនិងគោរពអញ្ជើញគោរព7នាទីសូមអញ្ជើញគោរពបាទសូមសម្រាប់សូមអរគុណសម្រួលអាយ៉ាបាត់ចុះហ្នឹងហើយហើយជាបន្តទេដើម្បីចាប់ផ្ដើមកម្មវិធីដល់ជាកិត្តិយសមហាកិត្តិយសទៅត្រង់ថ្លៃថ្លាបំផុតខ្ញុំបកករណាសូមនិមន្តព្រះរាជគុណលោកច្បាប់ដែលខ្មែរយើងលោកទឹកស្គាល់លោកស្គាល់លោកច្បាស់ដែលលោកតស៊ូបម្រើសង្គមជាតិយើងសូមព្រះគុណប្រោសប្រុំឬក៏ចាប់ផ្ដើមពិធីសាសនាបន្តិចដើម្បីបងប្អូនយើងអង្គុយចុះហើយលោកអាចធ្វើថាកថាខ្លះខ្លះដើម្បីណែនាំស្មារតីដែលយើងដឹងហើយលោកមានវោហារសាស្ត្រស្នេហាជាតិកម្រមានណាប្រសងដែលស្នេហាជាតិសូមគេថាគ្រប់និមន្តទៀតអត់ទេយើងបងប្អូនយើងអាចចាំអង្គុយបានអង្គុយហើយរីងចាំជួយកាន់នោះមកជូនហ្នឹងហើយមិនគួយទេបងឡាគេតដល់បឹងចឹងចង់ជួយដែរអូចាំងសូមអនុមោទនាអូហើយថ្ងៃនេះថ្ងៃជួបថ្ងៃជ័យថ្ងៃមានសេរីសុស្ដីពិសេសថ្ងៃយើងជួបជុំណាស្វាគមន៍ញាតិមិត្តឆ្ងាយជិតនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដើម្បីនឹងធ្វើពិធីមួយជាពិធីដ៏អបអរដល់ស្កំស្កាយថ្លៃថ្លាដែលញ៉ាំទឹកចិត្តសទ្ធាជ្រះថ្លាយើងជាជៀបខេមរាស្គាល់ច្បាស់ថាយើងជាខ្មែរដូច្នេះសន្ធិសញ្ញាសន្តិភាព23តុល្លារ1991ខួប28ឆ្នាំយើងនៅតែចងចាំយើងនៅតែគាំទ្រហើយយើងនៅតែតស៊ូទាមទារដើម្បីឲ្យមានការគោរពដល់នៅសន្ធិសញ្ញានោះឲ្យបានពេញលេញខ្ជាប់ខ្ជួនត្រឹមត្រូវគឺតើតាមផ្លូវប្រកបដោយសន្តិភាពទាំងសន្តិភាពទឹកដីទាំងសន្តិភាពមនុស្សសត្វឬក៏ហៅថាសន្តិភាពដោយការគោរពសិទ្ធិមនុស្សសន្តិភាពដោយមានរបបប្រជាធិបតេយ្យសេរីពហុបក្សនិងសន្តិភាពដោយមានយុត្តិធម៌ត្រឹមត្រូវបំផុតហើយសន្តិភាពដោយការរៀបចំបោះឆ្នោតត្រឹមត្រូវតាមផ្លូវប្រជាធិបតេយ្យសេរីហើយយុត្តិធម៌ដល់បំផុតនោះឯងអញ្ចឹងជាស្ដែងគឺបំណាក់28ឆ្នាំកន្លងផុតទៅមកដល់ឥឡូវគឺខ្មែរយើងបានស្គាល់យ៉ាងច្បាស់ថាអ្វីដែលហៅថាប្រជាធិបតេយ្យអ្វីដែលហៅថាយុត្តិធម៌នឹងការគោរពសិទ្ធិមនុស្សក៏ប៉ុន្តែទន្ទឹមនឹងពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាបានស្គាល់នៅប្រជាធិបតេយ្យហើយបានចូលរួមនៅក្នុងការបោះឆ្នោតតាមបែបប្រជាធិបតេយ្យជាច្រើនអាណត្តិកន្លងមកយើងឃើញថាពីមួយអាណត្តិទៅមួយអាណត្តិគឺពិបាកវេទនីសម្រាប់ប្រទេសកម្ពុជាដែលយើងឃើញហើយរបបនយោបាយក៏ប៉ុន្តែទោះជាយ៉ាងណាការតាមតាមកំឡុងផ្លូវដ៏ត្រឹមត្រូវគឺមានតែការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នឹងឯងអញ្ចឹងទៅក៏ចាប់ពីឆ្នាំ2013មកដល់ឆ្នាំ2017
យើងឃើញថាប្រជាពលរដ្ឋបានទៅបោះឆ្នោតសម្ដែងសូមឆន្ទៈតាមប្រជាសម្រាប់ឆ្នោតគឺបកតទៅឲ្យប្រជាធិបតេយ្យច្រើនពូច្រើនពូក៏ប៉ុន្តែដល់ពេលបោះឆ្នោត2018ក្រោយមកគឺបែរជាគេរំលាយណាគេរំលាយគេរំលោភនៅតែលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋសិទ្ធិនយោបាយឬក៏អធិការរំលោភក៏ផងដែរនៅកិច្ចប្រំពៃសន្តិភាពទាំង27តុលាឆ្នាំ1991ដែលប្រទេសទាំង18ជួយឲ្យប្រទេសកម្ពុជានឹងបានបោះឆ្នោតជាលើកដំបូងតាំងពីឆ្នាំ93មកហើយដល់មកដល់2018តែជាយើងយកដល់ស្រាប់ទេដូចក្នុងឱកាសនេះមានវត្តមានតំណាងរាស្ត្រជាជាប់ឆ្នោតគឺលោកពួងសុភាហើយនិងលោកពូចន្ទរិទ្ធណាសិតតែជាទៀតជាប់ឆ្នោតតំណាងតំណាងស្លាប់ឆ្នោតពេលទូសម្រាប់ឆ្នោតពេលទឹកប្រៀបថ្ងៃទីទៀតតិចស្លាប់ឆ្នោតពីប្រជាពលរដ្ឋនេះណាមិនទេនឹងតាមអាត្មាក្នុងនាមជាប្រសាងក្នុងនាមជាអពលរដ្ឋខ្មែរមកតាមតំណែងក្នុងនាមបណ្ណាពូណាក្រុមណាអពាទេនិយាយតាមបែបសច្ចៈធម៌យុត្តិធម៌ហើយនិយាយការពិតអពានិយាយការពីបណ្ណាពូណាទេណាយល់គឺការពិតគឺគេបោះឆ្នោតដល់ជាប់មែនមិនចឹងឯងយល់បាទណាអញ្ចឹងតំណាងរាជតំណាងរាជគឺបោះឆ្នោតដោយរាជជាប់ឆ្នោតដោយរាជហើយចង់រំលាយទៅវិញក៏ដោយរាជដែរមែនទេយល់ណានេះវាជាធម្មតាมันអាចមានបកគលណាទៅរំលាយទៅរំលោភលើសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋបានទេនេះមកយើងនិយាយតាមបែបប្រជាធិបតេយ្យបិទប្រព័ន្ធដោយទៅសហរដ្ឋអាមេរិកនេះបាក់មួយជាប់ឆ្នោតបានសម្លេងឆ្នោតច្រើនជាងបានជាប្រធានាធិបតីកាន់អំណាចកំណត់បាក់តែជាប់ឆ្នោតក៏ប៉ុន្តែជាប់ឆ្នោតដែរណាយល់គេជាប់ឆ្នោតដែរមានធ្វើការជាមួយគ្នាគេរួមសពរួមតុកជាមួយគ្នាគេរួមគ្នាបម្រើប្រជាពលរដ្ឋទាំងអស់គ្នាគេពេតកាន់ជាប់ឯងជាប់កាន់កំចាត់កាន់កំចាយរំលាយចោលហើយកាន់ដល់ហើយតែនៅហើយតែប្រជាធិបតេយ្យកាលនេះយល់អត់ទេនៅអាមេរិកនៅអាមេរិកវិជាធិបតេយ្យនៅអាមេរិកប៉ុន្តែស្រុកខ្មែរគេថាវិជាធិបតេយ្យតាមបែបខ្មែរណាពួកវិជាធិបតេយ្យតាមបែបខ្មែរគេធ្វើអញ្ចឹងយល់ក៏ធ្វើអញ្ចឹងបានមិនហៅថាកម្ពុជាវិជាធិបតេយ្យដូចសម័យប៉ុលពតយល់អានឹងថាកម្ពុជាវិជាធិបតេយ្យដែរមិនទេយល់អាត្មាកើតគាត់ទឿងទេប៉ុន្តែលើថាអូសម្រាប់ជាគីសំត្រុកដូច្នេះតាមៀបថាជាជាប្រសាសូមសំណាយការគ្រប់គ្រងទឹកស្រុកលើប្រជាធិបតេយ្យលើការតស៊ូទាមទារការពារប្រជាធិបតេយ្យសិទ្ធិយុត្តិធម៌ការពារកិច្ចប្រឹងប្រែងសន្តិភាពក្រុងប៉ារីសគ្រប់គ្រងកិច្ចប្រឹងប្រែងសន្តិភាពក្រុងប៉ារីសណាគ្រោះសន្តិភាពដោយប្រកាសហើយថាសន្តិភាពទៀតយើងសន្តិភាពមិនប្រែថាតិចសន្តិភាពមិនមែនប្រែថាឯជាប់គុកឯជាប់ជីវៈឬក៏សន្តិភាពមិនមែនប្រែថារំលាយរំលោភចឹងទេវាថាសន្តិភាពគឺមានន័យថាភាពសុខអូភាពសុខស្ងប់ភាពសុខសប្បាយសុខស្រួលដោយពមៀនអីពមៀនការរំលោភសិទ្ធិមនុស្សពមៀនសង្គ្រាមពមៀនបង្ហូរឈាមពមៀនការគំរាមកំហែងចោទចាប់ផ្សេងផ្សេងមែនទេយើងយល់មែនមែនមែនដូចស្អីនេះដោយស្រុកខ្មែរយើងឥឡូវនេះគេថាការពារសន្តិភាពតាមបែបការពារសន្តិភាពគេត្រូវអីរំលាយគណៈបកប្រឆាំងចោលអត់ត្រូវគេគណៈបកប្រឆាំងចោលគេបោះឆ្នោតគេបោះឆ្នោតឲ្យគណៈបកប្រឆាំងឈ្នះមិនចឹងទេឈ្នះបាន55កៅអីដែរអញ្ចឹងបើគណៈបកប្រឆាំងទៅបោះជាតិជាប្រជាពលរដ្ឋពាក្យកណ្ដាលប្រទេសទៅបោះឆ្នោតហើយបោះជាតិដែរបើសិនតែក្បត់ជាតិក្បត់ជាតិដែរ
អញ្ចឹងបើក្បត់ជាតិក្បត់ជាតិក្បត់ជាតិអញ្ចឹងលោកប្រជាណាមើលតើអ្វីដែលហៅថាក្បត់ជាតិក្បត់ជាតិកាត់ទឹកដីកាត់ទឹកដីនឹងកាត់ទឹកដីតាសែនកាត់ទឹកដីកោះកោះសបុនទីណាដីនោះបូបញ្ចូលជូនជួយជួយជួយឆ្នោតដល់ប្រជាពលរដ្ឋបោះឆ្នោតជូនក្បត់ជាតិទេអត់ទេណាស់ហើយឡើយនេះក៏ទៅចាំហ្នឹងយកទៅចាំចាំបានពិភពលោកគេអត់សន្តិភាពចាប់គុកគេអត់គេហៅថាអត់គ្រប់គ្រងការកំតិចការរំលាយនៅតាមបាក់ដែរជាប់ឆ្នោតដោយប្រជាពលរដ្ឋបានទេអញ្ចឹងយើងជួបជុំគ្នាក្នុងឱកាសនេះគឺសារ៉ាត់មានមកប៉ារ៉ាហើយខ្ញុំចាំថាថៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសដូច្នេះតាមនៃព្រះពុទ្ធសាសនាសន្តិភាពទាល់តែសន្តិភាពទាំងអស់គ្នាមែនទេយល់ប្រទេសនេះប្រទេសអាមេរិកនេះជាប្រទេសបៃតងសន្តិភាពបៃតងប្រជាធិបតេយ្យបៃតងសិទ្ធិមនុស្សហើយយល់មើលមានគេមកចោតមកចាប់យល់ថាក្បត់ជាតិអត់ទេចាប់ជាសន្តិភាពមានទេអត់ទេអត់ទេមានទេអត់បានកម្មនេះបំលែងស្រុកខ្មែរជាប់ក្នុងនេះជាប់កុំទាំងអស់ជើងគ្នានេះទៀតអាត្មាទាំងគេហ្នឹងអូអញនៅស្រុកយើងសោះអើយស្រុកយើងប្រទេសយើងទឹកដីយើងសោះនេះមកជួបជុំគ្នាទៅមកទៅជាប់កុំក៏ទាំងអស់ហ្នឹងមកជួបជុំជាប់សម្បត្តិដល់ជួបជុំតាមបានលើកដៃ9ក៏ជាប់កុំដែរអូហើយជាប់តែអាត្មាចូលមកនំចុកញ៉ាំយូរយូរយូរតែប្រកែនំចុកលោកចាំញ៉ាំឆាន់ហើយខ្លាចចុកគុកដែរអូនេះនៅខ្ញុំឡាយតោះយូរសេនំចុកក៏មានតោរួមផលិតពីណៃណៃយូរយូរបង្កអសន្តិសុខសង្គមអីចឹងទៅហ្នឹងហើយហើយដល់ពេលអញ្ចឹងអដល់បាទខាងគណៈបកកណ្ដាលអំណាចបកការហើយជាបរិបទស៊ីលុងបញ្ចក់ទូទាំងប្រទេសទៅជាប់ហើយអត់ជាប់គុកវិញអត់ជាប់គុកទៅទីខោលុងបញ្ចក់3បទីថាគេលុងបញ្ចក់3បទីដែរ14 5នេះជាប់គុកតូខ្ញុំមើលដល់ជាស្អីជាប់គុកលុងបញ្ចក់តូតូឡាក់ឡានមងសក់នេះថាបាយជាបាយពេញនៅតាមជាហើយប៉ប៉ហើយជាយោក្រាប់បានគូជាជាយោជាយោតោះយើងតាមໄວជាកិច្ចគេហៅថាយើងទីនឹងដាក់ពុទ្ធសាសនាណាយោគឺតែមានជាតិមានសាសនាដូចពេលនេះអញ្ចឹងទោះបីលោកតាវិតតាវ៉ាមិនមានមកគ្រប់គ្រាន់តែក៏មានប្រសងជាតំណាងដែរអញ្ចឹងមានអីទេពុទ្ធសាសនាអាត្មាអត់មែនជាអ្នកបំផ្លាញសន្តិភាពទេគឺជាអ្នកការពារសន្តិភាពណាយោគណាតែកូនជួនបោជិះមិនមែនណាទូជួយជួយស្រីសុស្ដីជីមានពលបើបានសុខចម្រើនគ្រប់គ្រប់គ្នាសូមអនុមោទនាសាធុសាធុយន្តាពោធិយាមូលេសាខ្យានៈនន្តិវត្ថណោអេវំថ្វងវជ្ជយោអោហេជយាសជយមង្គលេអបរាជិតបាលង្គេសៃសេបថវិបោខរេអភិសេកេសាពពោធិយមង្គាទឿបាតោបមោទេទេសនាខតាំងសមង្គលៀងសុបាភិយតាំងសហតេតាំងសខណោសមហតោជាសុយាថាំប្រមាចារីសុបតិអភិមង្គកាយកម្មង វាចាកម្មង បតិអធិណាង បតិអធិណាង មនោកម្មង បណិតិទេ បតិអធិណាង បតិអធិណាង នេកាតវា និលំភន្តាទេ បតិអធិណេ អនុមោទនី សាធុ អនុមោទនី គំត្រូ កិច្ចប្រុសប្រៀងសន្តិភាព ទីក្រុង ប៉ារីស 23 ដុល្លារ 1991 2019 ខូប 28 ឆ្នាំសាធុសាធុសូមមានការគោរពសិទ្ធិមនុស្សរបបប្រជាធិបតេយ្យសេរីយុត្តិធម៌សង្គមនិងសន្តិភាពពិតប្រាកដកើតមាននៅក្នុងប្រទេសកម្ពុជាសូមអនុមោទនាសាធុអនុមោទនាសូមឲ្យខ្មែរគ្រប់គ្នាបានសុខចម្រើនដោយមហាគ្រូសាខ្មែរតែមួយជួយគ្នាសុខចម្រើនទាំងអស់គ្នាសូមអនុមោទនាសាធុ
ព្រគុណជាជ្រាលជ្រៅចំពោះព្រគុណជាបន្តទៅនេះខ្ញុំកណារសម្បត្តិសូមប្រកាសនៅសមាជិកអ្នកបានចូលរួមតំណាងសាខាផ្សេងផ្សេងទី1គឺលោកនៅឡុងវិចលោកច័ន្ទវាសនាប្រធានទីក្រុងឡុងវិចបាទតំណាងខ្ញុំប្រកាសឈ្មោះឲ្យសូមអញ្ជើញហើយទីក្រុងសានីហ្គោមានខ្ញុំបាទហើយនឹងលោកអ៊ូកូតាសូមអញ្ជើញមកខាងមុខបាទលោកទៀតហើយនៅទីក្រុងពូវណាមានលោកអនុប្រធានលោកវ៉ាសូកានហើយនឹងទីប្រឹក្សាលោកអ៊ូលេឈៀងសូមអញ្ជើញបាទសូមអញ្ជើញលោកអ៊ូលេឈៀងមកខាងមុខនេះបាទសូមសុខតតៃថងហើយនៅក្រុងអូមានពេងអសានបាឌីណាដូអនុប្រធានលោកដេវីតឡាមសូមអញ្ជើញមកហើយនឹងអ្នកស្រីជំនីថាច់បាទនេះបាទចូលក្រុងចូលក្រុងបងហើយតំណាងខ្មែរមូលនិធិសាមគ្គីខ្មែរសាមគ្គីគឺលោកសសិថាបាទសូមញ៉ាំមកខ្មែរខ្មែរហើយហើយនៅសិទ្ធិវ៉ាសៀលលោកអនុប្រធានមីសុភីសូមអញ្ជើញបាទសូមអញ្ជើញមកនេះបាទតក្នុងអីអូវ៉ាសៀលនៅបណៃសូមទៅនៅវ៉ាសៀលបងនេះអត់មានតំណាងខាងវ៉ាសៀលមកទេបាទណឹងណឹងអនុប្រធានវ៉ាសៀលហៅអូអនុប្រធានបណៃនៅខាងបណៃអនុប្រធានបណៃបាទសូមអញ្ជើញបងលោកអូច័ន្ទសរិនបាទច័ន្ទសរិនបាទគូច័ន្ទសរិនហើយនៅអលេមានមកអលេមានបងប្អូនមកពីអលេទេបងឡូសាន់ជេលេសមានអញ្ញោមហើយមកពីអន្តរយោមានលោកប៊ុនរងដែលតំណាងមកពីអន្តរយោណាលោកប៊ុនរងសូមអញ្ជើញមកខាងនេះបងសូមអញ្ជើញសូមបងប្អូនអញ្ជើញមកកុំនៅឯភ្នោះសូមមកខាងនេះមកដើម្បីឲ្យបានស្គាល់ណាហើយជាពិសេសនេះថ្ងៃនេះជាកិត្តិយសដែលមានតំណាងវាយើងមកចូលក្នុងរួមក្នុងពិធីថ្ងៃនេះដែរសូមលោកស្រីវិតាជាដៃស្វាគមន៍ឯកឧត្តមអ៊ូចន្ទរិទ្ធជាប្រធានគណៈកម្មការវិន័យរបស់គណៈបកហើយក៏ជាតំណាងយ៉ាតំណាងរាជប្រចាំខេត្តកណ្ដាលហើយជាប្រធានក្រុមការងារខេត្តស្វាយរៀងផងដែរចា៎ហើយក៏ជាអ្នកនាំពាក្យរបស់គណៈកម្មការមិត្តភាពរីវ៉តផងដែរកម្មការអនុគណៈកម្មការហើយជាកិត្តិយសណាស់តែ2ថ្ងៃគាត់លោកកុងសភាជាអ្នកតំណាងរាជខេត្តស្វាយរៀងគាត់ទើបទៅបានគូប្រកបទៅបានវីសាវីប្រទេសកាណាដាមកចូលរួមនៅក្នុងជាមួយយើងនៅថ្ងៃនេះដែរបាទជាបន្តដើម្បីចាប់ផ្ដើមខ្ញុំសូមអញ្ជើញលោកច័ន្ទវាសនាដែលជានិច្ចកាលយើងចង់បង្ហាញនេះគឺជាបង្ហាញរូបភាពនៃការរួមរស់យើងមកពីក្រុមកលែងនានាមកនៅក្នុងតំបន់តោទិនកលែងបញ្ញានេះយើងចង់បង្ហាញរូបភាពនៃការរួមរស់យើងជ័យជំនះរបស់គណៈបកសង្គ្រោះជាតិគឺការឡើងមកពីការរួមរស់យើងចង់បង្ហាញនិមិត្តរូបនៃការរួមរស់ដែលយើងមកពីក្រុមអធិការនឹងដំណើរសាខានានាហើយជានិច្ចកាលគឺនៅតោទិនកលែងបញ្ញានេះទីក្រុងឡុងវិចជាមូលដ្ឋានដែលយើងធ្វើកម្មវិធីពិសេសជាមួយដូច្នេះហើយអ្នកម្ចាស់ផ្ទះមានការតម្បារបន្តិចឯកសូមប្រសាដែរសូមប្រសាលោកច័ន្ទវិស្នាដែលបានជួយចំលើកទុកកម្មវិធីនិងសហការីគាត់ទាំងអស់ក្រុមការងារនៅទីក្រុងឡុងវិចបាទហើយសូមខ្ញុំសូមអញ្ជើញលោកច័ន្ទវិស្នាប្រកាសបើកកម្មវិធីសូមគោរពអញ្ជើញអរគុណណាស់បងបារាថ្ងៃនេះគាត់បានជួយធ្វើជា MC ប៉ុន្តែគេដៃគូរបស់ខ្ញុំដែរនៅក្នុងក្រុមរាល់កម្មវិធីទាំងអស់ហើយជាបឋមខ្ញុំសូមក្រាបថ្វាយបង្គំបណ្ដាជគុណលោកសមាធិម្ដងទៀតហើយក៏សូមរំដល់អាដាមទាំងពីរគឺលោកអាដាមអ៊ូចន្ទិតនិងអាដាមអ៊ូសុភាហើយបន្តបន្ទាប់ក៏សូមស្វាគមន៍ដល់បងប្អូនទាំងអស់ដែលមកទីនេះទីឆ្ងាយទីរួមទីក្រុងឡុងវិចហើយក៏សូម
ហើយអំណរគុណដល់សក្ការៈខ្ញុំទាំងអស់បាទសូមលើកទៀតដៃទាំងអស់គ្នាមួយដែលបានខំជួយធ្វើកិច្ចការទាំងអស់នេះបាទយ៉ាងស័ក្តិសមតាំងពីម៉ោង12ម៉ោងសូមអរគុណម្ដងទៀតបាទថ្ងៃនេះខ្ញុំមានសេចក្តីរីករាយយ៉ាងខ្លាំងដោយឃើញគ្រប់សាខាទាំងអស់ហើយក៏ដូចជាបងប្អូនគ្រប់ទីទីដែលជំនិច្ចការតែងតែមកគោរពធ្វើពិធីគម្រប់ខួបក្រោយឆ្នាំឥឡូវនេះគឺគម្រប់ខួបដល់28ឆ្នាំនៃកិច្ចប្រំពៃប្រពៃតឡាកាលឆ្នាំ91យើងតែងតែរួមរងគ្រាជំនិច្ចការគឺគ្រប់សាខាដោយក៏លោកបរាគាត់បានកិច្ចពិធីដល់អនុលោកស្រីដែលជាតំណាងគ្រប់សាខាក៏ដូចជាបងប្អូនបានរួមរងគ្នាមកទីនេះដូច្នេះថ្ងៃនេះក៏ពិសេសទៅទៀតគឺមានអាចារ្យអូចន្ទរិទ្ធនិងអាចារ្យគុំសុភីខ្ញុំមានសេចក្តីព្រមព្រឹកមែនតើដល់ថ្ងៃនេះយើងគិតថាគិតថាចិត្តឃើញថាមិត្តភូមិនិវត្តដែលអាចារ្យសំដែងស៊ីដែលជួយប្រធានស្ដីទីនឹងដឹកនាំចូលទៅក្នុងប្រទេសខ្មែរដើម្បីរំដោះនៅ EDA ក្តីរំដោះនៅទីប្រជាធិបតេយ្យក្តីរំដោះនៅអ្វីអ្វីដែលបាត់បង់ទាំងប្រមាណទាំងអស់គឺមានតែថ្ងៃ9វិច្ឆិកានៅថ្ងៃជំនួយនេះទេដែលកម្ពុជាយើងអាចរួចផុតអំពីជ្រោះកោណៈនៃអំពើឈ្លានពានដែលយើងដឹងទាំងអស់គ្រប់គ្នាហើយដោយសារយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ91នេះឯងទៅប្រទេសយើងបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យបើមិនដូច្នោះទេគឺយើងនឹងប្រើជាឈ្មោះជារបបឬមួយក៏រដ្ឋនៃអាណានិគមមួយដែលជាអាណានិគមទីចំពីទីនិយមបដិមុខតែគឺអាណានិគមវៀតណាមដែលយើងអាចខ្លាចនឹងនិយាយទេហើយរហូតមកដល់ពេលនេះគឺ28ឆ្នាំហើយហើយឃើញថាការដែលយើងបានព្រមព្រៀងគ្នាបញ្ចប់នៅជំនួសភិកីគ្រប់បែបយ៉ាងនៅទីក្រុងប៉ារីសយើងមាន UN ដែលជាតំណាងជួយរកសន្តិភាពរបស់យើងជួយរកលទ្ធិប្រជាធិបតេយ្យជូនខ្មែរប៉ុន្តែផ្ទុយទៅវិញលោកហ៊ុនសែននៅតែឈប់ឱកាសលេខតបនឹងកិច្ចប្រំពៃនេះរហូតដល់ជួនឈ្លីនឹងកិច្ចប្រំពៃនេះដោយសារខ្ញុំគិតថាលោកតាជាខ្មែរដែលមានជាតិនិយមជាខ្មែរយើងគិតថាយើងជាមេដឹកនាំមានជាតិនិយមប៉ុន្តែយើងគិតមើលក្នុងប្រមាណអតីតកន្លងទៅនេះគឺលោកហ៊ុនសែនបានចុះកាត់លេខានៅការទទួលស្គាល់ព្រំដែនតែយើងម្នាក់ម្នាក់មានការបរំផ្លាច់បាត់បង់ទឹកដីទីយើងបាត់បង់ទៅតាមមើលទៅគឺអាច3000គីឡូម៉ែត្រដែលយើងទឹកដីយើងបាត់បង់ក្នុងពេលដែលមកខែតុលាថ្ងៃទី5នៃឆ្នាំ2019យើងទាំងអស់គ្នាមានចិត្តរំភើបមែនទេនិយាយទៅយើងគិតចាប់ដូច្នេះនេះគឺជាការរំលោភនៃកិច្ចប្រំពៃរបស់ទីក្រុងប៉ារីសមិនតែប៉ុណ្ណោះលោកទីប្រជាទីបតាជាគ្មានសិទ្ធជាគ្មានអ្វីដែលជាម្ចាស់ផ្ទះដែលយើងទាំងអស់គ្នាដែលជាប្រជាជនសម្រាប់ទឹកភ្នែកស្រែកទួញទៅហោយើងគឺយើងទាំងអស់គ្នាចង់បានសិទ្ធសេរីភាពលោកមុនតាមបានទឹកដោយពតិការរបស់ព្រះអង្គមានសម្បត្តិបានយើងជឿពីតម្លានេះនៅក្នុងពេលនេះដែលវិស្ខ្មែរពេលកណ្ដាលលោកបីជាង3លានអ្នកបានទទួលស្គាល់55កន្លែងហើយលើនេះយើងឃើញថារបបភ្នំពេញបានទន្ទឹកនៃគណៈបកសង្គ្រោះជាតិដែលជាតំណាងឲ្យប្រតិជាតិជួយប្រជាធិបតេយ្យគឺរងាចោលដូច្នេះលោកតាពីបានចាត់ឆ្លាយម្ដងស្រុកគេដូច្នេះពេលនេះហើយដែលយើងទាំងអស់គ្នានៅតែចិញ្ចឹមចិត្តថាយើងត្រូវតែគោរពនៅទឹកប្រំពៃទីក្រុងប៉ារីសទូទាំងពិភពលោកនៅតែគាំទ្រនៅក្នុងសារនៃទឹកប្រំពៃ
23 តុលាឆ្នាំ91នេះដែរដូច្នេះដើម្បីឲ្យហ៊ុនសែនគាត់ត្រូវតែភ្ញាក់រលឹកឡើងដើម្បីផ្ដល់នៅលទ្ធិប្រជាធិបតេយ្យជូនគណៈដល់ជូនប្រជាជនខ្មែរក៏ដូចជាគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិឲ្យរស់ឡើងវិញតែអស់នេះហើយគឺជាខ្លឹមសារដែលយើងទាំងអស់គ្នាទីមទីមកធ្វើនៅក្នុងថ្ងៃនេះដូច្នេះខ្ញុំជាទីចាប់សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានមកជួបជុំនៅថ្ងៃគាំទ្រនឹងខ្លឹមសារគុកលើកទី28នៃកិច្ចប្រជុំទីក្រុងប៉ារីស23តុលាឆ្នាំ91សូមគោរពជូនពរបងប្អូនបានសុខភាពល្អនិងជាពិសេសគឺស្មារតីរួមរស់សាមគ្គីដើម្បីរំដោះប្រទេសខ្មែរយើងឲ្យរួចផុតពីកញ្ញាំនៃគុកកុំនេះដែលកំពុងតែឈ្លានពានប្រទេសខ្មែរយើងជ័យយោខ្មែរអមតៈជាយោជាយោជាយោសូមអរគុណដល់លោកចាន់សាបន្តពីនេះខ្ញុំអភ្លេចមានគណៈកម្មការផ្គត់ផ្គង់យើងនៅក្នុងតំបន់យើងដែរមានជាមួយលោកសុខសិទ្ធាមានសេមនីផាច់នៅកណ្ដាលប៉ាន់សាន់បាឌីណាដូដែរជាផ្គត់ផ្គង់នៅតាមចាស់ខាងផ្គត់ផ្គង់ហើយនឹងមានអ្នកស្រីឈុនសមអាតមួយដែរគឺខាងគណៈកម្មការគុំគុំសូមខ្ញុំជឿមកឲ្យនៅបណ្ណៃមានមានអាស្រ័យប្រាក់ដឿនបាទចាំតាកម្លាំងមានអាស្រ័យប្រាក់ដឿនគាត់រកចាំការគុំគុំក៏បន្ថែមអំពីសាខាយើងទាំងអស់នៅជុំវិញនេះគឺមានអ្នកដែលជំនួយការបាទសូមជម្រាបជូនប៉ុណ្្នឹងហើយជាបន្តនេះដល់វិក្កមពិសេសខ្ញុំសូមគោរពអញ្ជើញឯកឧត្តមគុំសុភាសភាលេតាជំនុំរំទីសូមគោរពជើងជាយោគណៈបកសង្គ្រោះជាតិជាយោយោអរគុណមានផងសូមក្រាបថ្វាយបង្គំអរគុណមូលសវាអរគុណជាតិទាំងអស់ដែលមានវត្តមាននៅក្នុងពិធីបុណ្យរំលឹកថ្ងៃ23តុលានេះយើងដឹងថាថ្ងៃ23តុលានេះគឺជាថ្ងៃដែលស្មារតីទីទីរបស់បាទមានមកចរចាដើម្បីរកទីសក្សាជាតិក៏ប្រវិធិម្លេះតពុទ្ធរបស់កូនណាសម្ដេចរដំសៀលជាព្រះរាជាហើយដូច្នេះក្នុងរយៈពេលដែលយើងធ្វើការងារនៅក្នុងស្រុកប្រវិធិខ្មែរទុតិយទីនេះយើងបានតើតួយកថ្ងៃ23តុលានេះខាងនេះវិញចាំងមុខជាងចុះសម្រុងគ្នាមិនបាញ់គ្នាមិនវាយតប់គ្នាប៉ុន្តែឥឡូវនេះយើងមើលឃើញថាថ្ងៃ23តុលានេះត្រូវបានជួបបច្ចារគូសែនដែលកំពុងដឹកនាំជាតិរាល់ថ្ងៃនេះបំផ្លិចបំផ្លាញបំផ្លិចចោលមិនអើពើឲ្យកប់សន្ធិសញ្ញានេះទាំងព្រោះទាំងដែលខ្មែរទាំងអស់កំពុងឈឺចាប់ក្នុងនោះបងប្អូនជនជាតិដងឯងថាមានបណ្ដាលាស55នាក់ឥឡូវនេះ55នាក់នេះបានមកដល់ទីនេះ2នាក់មានខ្ញុំនិងអារ៉ុនជាចម្រិតតែចាំខែមើលអត់ឃើញតែជាជនរងគ្រោះមួយហើយមានតំណាងទៅរួចទៅមើលក្រុមសាឃុំសង្កាត់5007នាក់ដែលរងគ្រោះហើយមានទីក្រុមជាច្រើនរបស់របស់ហើយក្នុងសង្កាត់ដែលរងគ្រោះដល់អពុយហាចារបស់លោកហ៊ុនសែនហើយដែលគាត់បង្ខំនៅទៅចែកគ្នាពាក់នេះមកដីចឹងថ្ងៃ23ខ្ញុំលៀកខោនេះមកចែកគ្នាមួយនេះមួយកំពួនទៅទៅហានទេពេញលេងមួយនេះដាក់អានេះដាក់នោះរបស់យើងស្រោតតាមខ្ញុំនេះអោខោទៀតអោសូគ្នាបាត់ចោលអាគៀងបើយើងនេះបានលុបបាត់គេទៀតអាគៀងអាគេគេថាយើងមើលងាយមើលងាយទៀតគេណាយើងយើងពាកយើងពាកសម្រាប់បាត់នេះបាទ7មករាថ្ងៃដែលគេតែជួឈ្នះពៀននោះថាពីមកកងត្រូវការទឹកអាយើងកើមកឲ្យយើងទៅទៅអញ្ចឹងយើងជឿថាទីគាត់ខាងអស់មិនព្រមទេថាហើយមិនមិនបងអូនបងឯងត្រូវពីជារំលាយរបស់សុខភាពឥឡូវជីសេះលេងដៃជីសេះលេងដៃបានសញ្ញាអូយកមកកន្លែងតែជីជុំជីមានទឹកដៃយកដៃយើងធ្វើបងចាប់ស្មាបានលើយើងបានបំពេញបំពេញបំពេញយើងបានគេរំលាយអញ្ចឹងថ្ងៃនេះខ្ញុំ
មានកិត្តិយសបានមកចូលរួមជាមួយបងប្អូនព្រោះលើកនេះជាពិធីដ៏សំខាន់នេះហើយចំពោះខ្មែរអ្នកស្នាជាតិអ្នកជាតិដៃមិនអាចប្រឹកថ្ងៃ23ដុល្លារនេះបានទេយើងសូមឲ្យប្រឹកថ្ងៃ23ដុល្លារនេះជួយជ្រាបដល់អ្នកស្នាជាតិក្នុងស្រុកនិងក្រៅស្រុកផងថាមានតែថ្ងៃមានតែសន្ធិសញ្ញា23ដុល្លារទេដែលអាចធ្វើឲ្យខ្មែររស់រៀនមានជីវិតមិនមានថ្ងៃណាដែលអាចធ្វើឲ្យខ្មែរបានសេចក្តីសុខមួយថ្ងៃនេះទេយើងឃើញថាបន្ទាប់ពីថ្ងៃ9វិច្ឆិកាដែលសម្តេចព្រះនរោត្តមរដំសីហនុបានជៀមទីឯករាជ្យពីបារាំងនោះគឺបន្ទាប់មកគឺថ្ងៃ23ដុល្លារនេះឯងចឹងសូមឲ្យយើងចងចាំទាំងអស់ប្រពៃហើយយើងគាត់សូមរំលឹកថាក្រោយពីគេរំលាយគណៈបកសង្គ្រោះជាតិគេចាប់ប្រធានគណៈបកសង្គ្រោះជាតិទៅឃុំឃាំងដោយអភិបាលគេថ្មីថ្មីនេះយើងដឹងថាយើងមិនបាច់លើកអំពីបញ្ហាដែលយើងឃើញនៅក្នុងបណ្ដាញសង្គម Facebook ទេយើងដឹកអស់គ្នាការឈឺចាប់ការឈឺចាប់ទាំងឡាយដែលកំពុងកកើតមកនេះយើងឈឺចាប់តែដែរដោយសារថ្មីថ្មីនេះគេចាប់សកម្មជនយើងបន្តបន្តបញ្ចេញនៃការចាប់បណ្ដាញអ្នកស្នាជាតិយើងក្នុងប្រទេសហ្នឹងច្រើនរាប់រយនាក់ឥឡូវនេះកំពុងតែខ្លះរត់គេចខ្លួនដូចខ្ញុំមិនថាគូទៅខ្ញុំមកវិញគឺថាគូមិនគិតការចាប់វិញទេខ្ញុំទៅខាងរបស់នេះខ្ញុំមកខ្លួនទៅដល់កាណាដាតែពោះសម្រាប់ខ្ញុំមកលីងទៅចាំមែនហើយវិញវៀតណាមមើលស្រុកខ្មែរហើយខ្ញុំនឹងធ្វើដំណើរចូលទៅដល់វើត្រឡប់ទៅខ្ញុំមានទៅទីនេះទៅអឺពុកវត្តវិញហើយយើងទៅត្រៀមមុនលោកគណៈតពនេះទៅទៅត្រៀមមុនអញ្ចឹងការឈឺចាប់ទាំងអស់នេះហើយខ្ញុំមិនអាចនិយាយបានទេការឈឺចាប់យើងដឹងថាថ្ងៃ23ដុល្លារនេះគឺក្រោយ23ដុល្លារនេះខ្ញុំរងគ្រោះអញ្ចឹងពូនេះគេវាយ23ដុល្លារហើយ3ម៉ោងខ្ញុំបាក់ទុំជាមួយគាត់គេវាយហើយគេថាជាជាមួយឯកឧត្តមញោមច្បាស់គឺត្រូវបានយុរ៉ាំប្រិយផ្នែកការគុំខ្សែពជាកងអង្គរអង្គរចៃហេមូនីហើយខ្ញុំជាតំណាងឲ្យពជាពរដ្ឋគ្រប់ខ្សែរបស់នេះជាវាយតំណាងរបស់ខ្លួនតើបងប្អូនឈឺចាប់ទេឈឺហើយខ្ញុំជាសមាជិកគណៈកម្មការសិទ្ធិមនុស្សទៀតក្នុងរដ្ឋាភិបាលខ្ញុំជាសមាជិកគណៈកម្មការសិទ្ធិមនុស្សហើយជាមកហើយគេវាយសិទ្ធិមនុស្សទៀតសិទ្ធិមនុស្សទៀតវាយមេសិទ្ធិមនុស្សជានឹងមានសិទ្ធិសេរីភាពទេអត់មានទេអត់មានទេអញ្ចឹងបើយើងនៅទុកឱកាសឲ្យជនផ្លាច់ការដឹកនាំជាតិរបស់យើងមកយើងរលាយមិនចាស់យើងចាំតមកទៅសូមឲ្យបងប្អូនអស់ងើបឡើងងើបឡើងបានជួយអីក៏ដោយពេលនេះចាប់ពីពេលនេះទៅសូមជួយកម្លាំងចិត្តទាំងកម្លាំងកាយកម្លាំងចិត្តទោះមិនបានបើទៅដល់នេះភូមិក្រោយជួយទឹកចិត្តពីងាយដូចចាំចូលរួមឲ្យខ្លាំងខ្លាបំផុតទាំងស្មារតីទាំងអត្តមតិទាំងឆន្ទៈខ្ញុំមិនបត់ឆន្ទៈឯងបងប្អូនដល់ថ្ងៃ26ដល់ខែតុលាខ្ញុំចាប់ផ្ដើមឈឺចាប់ខ្ញុំនឹកឃើញស្ថាបខ្ញុំថាជុំខ្លួនខ្ញុំនឹងតំណាងរាជហងនៅទីវាយចូលរាជខ្ញុំតបតាមទេវាយធ្វើបាបយ៉ាងណាអញ្ចឹងខ្ញុំឈឺចាប់អាយយេមើលមកខ្ញុំថាគឺអានឹងជាដូចក្រុមគ្រួសារខ្ញុំថាខ្ញុំសច្ចាដាច់ខាតក្នុងចិត្តខ្ញុំខ្ញុំមិនបត់ឆន្ទៈមិនបត់ជាប្រត់ខ្ញុំទេខ្ញុំរួមដំណើរជាមួយអ្នកជាតិបៃអាយយេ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 សូមតែចិត្តសូមឲ្យបងប្អូនលើកចិត្តជូនដំណើរលោកជាសំរាប់ស្រីគុំយករឿងតខ្លួនពេលនេះជាពេលជាតិត្រូវការយើងទាំងអស់គ្នាយើងត្រូវការចូលរួមរួមខ្លួនមាននីការមកពីខាងណាក៏ដោយសូមឲ្យរក្សាអត្តពីអ្នកខានដើម្បីគប់ជាខ្លួនរបស់ជាតិរបស់យើងណាយើងខ្លួនឯងជាចារនេះគឺគោលការណ៍ឡោជារៀងរងទុកតែគឺរបងជារួមគ្នាទៅព្រោះខកត្រូវតិចជួយយើងកាត់ដៃដៃស្គោះទៅមុខអញ្ចឹងហើយបងយើងគុំគុំអលៃបែរជើងគ្នាគុំអលៃរុកគួនគ្នាជាប់ជើងគ្នាទួលមកទី3យ៉ាងណាហើយនេះនៅស
sống ở chuỗi lực tất chất hiện nay nó ở như kiểu mạng vừa không thả ông ngả đi dũ ở tay kia này dũ ở lắm tay kia này chắc qua đây sống ở chuỗi mạch lực tất chất như ai chứ có xa lên như ai cả quan chiếc chuỗi mạng kia này không chắc phải chắc nhau nhìn mà đi ông ngày bệnh bê tờ lá đi dũ sống ở ăn rạc chiếc họ nhiễm mơ họ sẽ khỏe mà chắc hạt có lấy thấy chuỗi mặt bê hút này và chuỗi gặp nhiễm mơ nhiễm vào mơ là cái vùng rộng đúng rồi trong cả là bỏ bỏ cương thành cá này xong rồi chắc hẳn lên thấy có cái chuối đặc biệt hay chuối trai chứng hay còn lên cái rộng đi chứng không và ai mà nguyên sức sở đây hiện lên và xong rồi xong rồi chị dô khai rô khai rô chị dô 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 khai rô và xong rồi xong rồi trong bàn sạp lời ta phần lai một tết của bọn em đón cô thật kia hay là bàn cô thật lực vui khơi như vậy nhé cần nam lên kia tư chậm trong điên nhé là hà chiên đi kia mân tha nhé cần nam lên mân tha nhé là đi ôi tệ khơi nhé lên ông ta vô bạc kia bộ rộng mà như chư chắp của con này chư chắp mà tên và tôn សូមសូមថ្លែងអំណរគុណចំពោះគូចំហរបស់អាដាមគង់សុភាជាបន្តទៀតនេះខ្ញុំរដ្ឋអាណាចំបានសូមមានកិត្តិយសសូមគោរពជម្រាបអាដាមឧចរិតដើម្បីឡើងសម្ដែងចំណាប់អារម្មណ៍នៅថ្ងៃខែទី23 ខ្ញុំសូមសូមស្វាគមន៍ដល់ក្រុមគណៈបសុជាតិសូមគោរពនិងជម្រាបសួរបងប្អូនជាប្រវត្តិអស់ដែលបានអញ្ជើញចូលរួមក្នុងពិធីប្រារព្ធខួប 28ក្រុងប៉ារីសនេះនិយាយឲ្យវាស្ដាប់គឺកិច្ចព្រមព្រៀងបញ្ចប់ជម្រោះរវាងខ្មែរនិងខ្មែររួចកាលពី28ឆ្នាំមុននេះមុន28ឆ្នាំមុននេះខ្មែរមានទំនាស់មានចំនួនជាមួយគ្នាកាលនោះមាន4ភាគី ភាគីទី1ហ្នឹងគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺឯកឧត្តមប្រទេសកម្ពុជាទាំងដងដែលយួនលើកបន្ទុកភាគីទី2គឺគណៈសេជាតិរបស់ប្រជាប្រដ្ឋខ្មែរដែលហៅកាត់ថារោចូលរបបខដែលដឹកនាំដោយសម្តេចបបសាធារណសាស្ត្រនៅតាមព្រំដែនខ្មែរថៃ មានទីគីខ្មែរក្រហមមានទីខៀវសុផនហើយទីគីមួយទៀតគឺមានទីគីរាជានិយមគឺកម្លាំងហ៊ុនម៉ាណែតកម្លាំងសម្តេចសេនុដឹកនាំចលនាទាំងបីនៅតាមព្រំដែននេះគឺប្រឆាំងនឹងរបបមួយដែលលើកបន្តដោយយួនហើយជាការតវ៉ានៅ ទស្សវត្សរ៍80មិនមែនជាការតវ៉ាតាមបែបប្រជាធិបតេយ្យទេមិនមែននរព្រះធិបតេយ្យទេគឺតវ៉ាទាំងផ្លូវទូតហើយនឹងប្រដាប់អាវុធដូច្នេះដើម្បីបញ្ចប់ចំនួនរវាងខ្មែរនិងខ្មែរទាំងបួនភាគីដែលតែងតែចោទគ្នាទៅវិញទៅមកថាភាគីទី1ទី1សុទ្ធតែជុំបបជាតិ ភាគីដែលនៅប្រទេសកម្ពុជាជារបបមួយដែលគេមិនទទួលស្គាល់ដោយសារមានការលើកបន្តពីយួនបានចោទអ្នកស្នេហាជាតិនៅតាមព្រំដែនថាជាជនបង្វេចផ្លូវជនកបតជាតិអ្នកនៅតាមជំរំជនភៀសខ្លួនជំរំតស៊ូ ធ្វើការដើម្បីបណ្ដេញយួនចេញពីប្រទេសកម្ពុជា
ដូច្នេះការតស៊ូការវាប្រយុទ្ធគ្នាធ្វើឲ្យខ្មែរទាំងសងខាងទាំង4ភាគីបាត់បង់អាយុជីវិតរាប់ពាន់នាក់រងគ្រោះទាំងអស់គ្នាដោយមានការអន្តរាគមន៍ពីអន្តរជាតិទៅគេអញ្ជើញខ្មែរទាំង4ភាគីនេះមកទៅជែកគ្នាដើម្បីបញ្ចប់ជម្លោះនៅផ្ទៃក្នុងនៅកម្ពុជាហើយបង្កើតជាកិច្ចព្រមព្រៀងសន្តិភាព$23.91 បាទចឹងហើយបានយើងចាប់ផ្ដើមមានការបោះឆ្នោតលើកទី1ឆ្នាំ1993តែកាលនោះគណៈបកហ៊ុនកំពេចបានទទួលជ័យជំនះហើយគណៈបកពីជនបច្ចុប្បន្ននេះបរាជ័យប៉ុន្តែអ្នកចាញ់មិនព្រមចាញ់គាត់តែគិតថាការផ្សះផ្សាជាតិអមមាននាយករដ្ឋមន្ត្រី2នាក់តែក្នុងពិភពលោកមិនដែលមានមានតែកម្ពុជាទេស្អីតែខ្លែងខ្លែងមាននៅកម្ពុជាបងប្អូនចឹងហើយរដ្ឋធម្មនុញ្ញខ្មែរបច្ចុប្បន្ននេះបានដកខ្លឹមសារដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះជាមូលដ្ឋានថាយើងប្រទេសកម្ពុជាត្រូវតែគោរពនូវគោលការណ៍លទ្ធិប្រជាធិបតេយ្យប្រន្តែគោរពលើគោលការណ៍សិទ្ធិមនុស្សចាអាននៅទាំងទឹកចិត្តនេះទៅបាទពួកយុវជនថាបើយើងមិនគោរពលើគោលការណ៍ប្រជាធិបតេយ្យយើងនឹងបន្តបង្ហូរឈាមរវាងខ្មែរនិងខ្មែរខ្មែរខាងនេះស្រាប់ក៏ខ្មែរខ្មែរខាងនោះស្រាប់ក៏ខ្មែរចឹងហើយបានគេយល់ថាមានតែការបោះឆ្នោតមានតែគោលការណ៍ប្រជាធិបតេយ្យដូច្នេះពេលណាគេនិយាយពីប្រជាធិបតេយ្យគេនិយាយពីការបោះឆ្នោតបោះឆ្នោតដោយសេរីត្រង់ទៅនិងយុត្តិធម៌ពេលណាប្រទេសមួយដែលមានការបោះឆ្នោតដោយសេរីត្រង់ទៅយុត្តិធម៌ប្រទេសនោះត្រូវមានសន្តិភាពព្រោះវាគោរពនៅគោលការណ៍ប្រជាធិបតេយ្យគោរពនៅឆន្ទៈប្រជាប្រដ្ឋដែលជាម្ចាស់ឆ្នោតបើគេគោរពនៅគោលការណ៍ប្រជាធិបតេយ្យគោរពគោលការណ៍គោរពនៅឆន្ទៈប្រជាប្រដ្ឋប្រជាប្រដ្ឋមានអីរឿងឈឺចាប់ទៀតមែនទេបងប្អូនប៉ុន្តែបើយើងបោះឆ្នោតដោយលួចបន្លំដោយគម្រាមកំហែងដោយទិញដោយសម្លុតអានឹងមិនមែនហៅថាប្រជាធិបតេយ្យទេមិនមែនឆន្ទៈ7300នាក់ប្រជាកម្ពុជាហ្នឹងឥឡូវនេះរបបក្រុងភ្នំពេញគេថាសុខខ្មែរនឹងមានប្រជាធិបតេយ្យហើយមានបកដល់20ចូលរួមខ្ញុំថាក៏មាន20មានដល់100ក៏មិនទាន់ប្រជាធិបតេយ្យដែរព្រោះគណៈបកដែលជាគណៈបកប្រឆាំងដែលធំមួយតែមួយគត់ត្រូវបានអាជ្ញាធរភ្នំពេញរំលាយដូច្នេះយើងអាចទទួលយកបានទេបងប្អូនយើងត្រូវតែទៀមគណៈបកសង្គ្រោះជាតិមកវិញសាងគ្រោះជាតិសាងគ្រោះជាតិការទៀមទានេះមានន័យថាម៉េចមានន័យថាយើងគោរពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពួកគេធានាថាឲ្យមានការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌តែអត់យុត្តិធម៌យើងត្រូវតែទៀមទាលោយុត្តិធម៌មិនចឹងបងប្អូនម៉ែនណាសម្លាំងលទ្ធិសញ្ញាទីក្រុងប៉ារីហនសែនណាសម្លាំងលទ្ធិសញ្ញាទីក្រុងប៉ារីហនសែនដូច្នេះបន្ទាប់ពីការបោះឆ្នោតឆ្នាំ2013មានការគាំទ្រយ៉ាងគ្រប់ទឹកគ្រប់ដីមកពីបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសនោះលោកបានបោះឆ្នោតឲ្យគណៈបក្សប្រជាជាតិបាន55ដីបន្ទាប់មកទៀតបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់យើងឈ្នះបានមេឃុំរាប់រយមេឃុំបានចុះប្រាក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសបាន5000 នាក់ដល់ភាគីមួយទៀតថាមិនស្រួលទេលេងបែបអបជាតបតៃម៉ាក់ថ្មីទៅមកពីមួយគេថាតឡាកាមិនឯករាជ្យតឡាកាដែលបំរើតែពួកពុកលួយពួកផ្ដាច់ការចាប់មេបកដាក់ទុកហើយរំលាយគណៈបកសុខាជាតិដែលជាឆន្ទៈរបស់បងប្អូនប្រជាពលរដ្ឋដូច្នេះមិនយុត្តិធម៌យើងត្រូវតែទាមទារយករដ្ឋយុត្តិធម៌មកវិញប្រជាតឡាកាយកប្រជាប្រជាអ
ឥឡូវនេះប្រាជ័យឧទាមហ៊ុនសែនគណៈបកសង្គ្រោះជាតិទោះបីមានការគម្រាមកំហែងបញ្ចុះបញ្ចោលទិញទឹកចិត្តយ៉ាងណាក្តីក៏អ្នកគ្រប់គ្រងនិងសកម្មជនគណៈបកសង្គ្រោះជាតិនៅតែរឹងមាំគឺសង្គ្រោះជាតិនៅក្នុងបេះដូងខ្មែររបស់គ្នាបងប្អូនសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិសង្គ្រោះជាតិឥឡូវបន្ទាប់ពីការរំលាយគណៈបកសង្គ្រោះជាតិនៅលើកណ្ដាស់ប៉ុន្តែគណៈបកសង្គ្រោះជាតិយើងតែជាពលរដ្ឋខ្មែរមិនអាចទទួលយកបានហើយយើងមិនទទួលយកការរំលាយដោយតុលាការបែបនេះថ្ងៃទី9វិច្ឆិកានេះយើងបានរៀបចំមានតែពុំមានវត្តជូនអាដាមប្រធានស្រីទីសំនិស្សិតនៅថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិរួមទាំងបងប្អូនអ្នកគ្រប់គ្រងប្រជាធិបតេយ្យគ្រប់គ្រងសិទ្ធិមនុស្សត្រឡប់ទៅប្រទេសកម្ពុជាដើម្បីទៅស្ដារលទ្ធិប្រជាធិបតេយ្យរបស់បងប្អូនជាយើងមានគោលដៅដូចជាការទៀងទានេះវាស្របនឹងរដ្ឋធម្មនុញ្ញខ្មែរហើយរដ្ឋធម្មនុញ្ញខ្មែរគឺស្របទៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែរបបផ្ដាច់ការនៅប្រទេសកម្ពុជាគេមិនអោយតម្លៃទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេគេអោយតម្លៃទៅលើថ្ងៃ7មករាដែលយួនឈ្នានពានប្រជាជាតិ7មករាមានមូលហេតុបងប្អូនហេតុអីបានគេមិនអោយតម្លៃមកលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសព្រោះនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានចំណុចសំខាន់មួយចំនួនទី1តើមានការបោះឆ្នោតដោយសេរីប្រកបយុត្តិធម៌ជាគោលការណ៍ប្រជាធិបតេយ្យទី2គេចែងថាម៉េចវាតទៅនឹងរឿងដីធ្លីរឿងប្រទេសជាតិគេថាកិច្ចព្រមព្រៀងណាដែលរបបហ៊ុនសែនចុះហត្ថលេខាជាមួយបរទេសជិតខាងទាំងអស់ត្រូវតែរលាយមិនអាចមានសុពលភាពតទៀតទេនេះបានហ្វូរ៉ូនេះកិច្ចព្រមព្រៀងទីកំប៉ារីថាចេះកិច្ចព្រមព្រៀងណាដែលខ្មែរជំនួសនោះដែលក្រោមការគ្រប់គ្រងរបស់យួនទៅចុះជាមួយយួនចុះជាមួយលាវចុះមួយប្រទេសណាក៏ដោយអត់អាចយកជាទៅការបានទេចឹងហើយបានរបបលោកថ្ងៃនេះគេមិនឲ្យតម្លៃទីព្រមព្រៀងនេះព្រោះវាប៉ះពាល់ដល់ផលប្រយោជន៍អ្នកជាតិខាងមហាមិត្តគេចឹងយើងជាខ្មែរដែលយើងស្រឡាញ់ទឹកស្រឡាញ់ដីរបស់យើងយើងមិនអាចទទួលយកការរំលាយគណៈបក្សប្រជាជាតិគឺការបំផិតបំផ្លាញនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងត្រូវតែឲ្យតម្លៃហើយឲ្យតម្លៃជានិច្ចបងប្អូនទោះបីគេថាទេកិច្ចព្រមព្រៀងតែគេចុះជាមួយយួនតាក់តងរឿងបំផោះបង្គោលរឿងព្រំដែនឯហ្នឹងឥឡូវគេតបបោះបង្គោលព្រំដែនបោះទៀតថ្មីថ្មីនោះគេថាម៉េចគេថាបន្តពីបោះហើយបាន 100% ដីខ្មែរសល់ប៉ុណ្ណឹងគឺប៉ុណ្្នឹងតែដីខ្មែរទាំងអស់គ្នាថាត្រូវមានទំហំ 181,035 គីឡូម៉ែត្រកាឡាបើគេថាមិនហិតសល់ប៉ុណ្្នឹងអត់តបដល់ទេអើគេឆ្លើយចឹងមកមុនគេថាចឹងបោះចុះស្ដីសល់ប៉ុណ្្នឹងប៉ុណ្្នឹងឯងបោះខ្មែរខ្មែរសុខចិត្តទេអរុនអរុនសុខចិត្តទេអរុនសញ្ញាទីក្រុងប៉ារីសជាយោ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 អន្តរវេខុសច្បាប់មករស់នៅយ៉ាងអាណាធិបតេយ្យនៅប្រទេសកម្ពុជាគឺមែនទៅរឿងដីទេបងប្អូនឥឡូវមកដល់ពេញភ្នំពេញទៅដល់ប៉ៃលឹងទៅដល់នំវែកហើយគេកាន់អត្តជាតិខ្មែរតទៀតគេកាន់អត្តជាតិខ្មែរគេកើតកូនកើតចៅឥឡូវគេមានស្អីបកលបន្ទាប់ពីរងាគណៈបក្សប្រជាជាតិហើយគេធ្វើឲ្យជួនមួយចំនួនអាចទៅជា
កាន់គេហៅថាបានស្នាក់នៅអចិន្ត្រៃយ៍មានតែនៅរហូតតទៅតែហើយវាធ្លាប់ទទួលស្គាល់ថាគេធ្លាប់អាលុយខាងឯកសារនឹងមិនត្រឹមទៅឲ្យជនបរទេសជាផ្សេងយួនរាប់ម៉ឺនអ្នកបងប្អូនហើយបើយើងមិនតស៊ូបន្តមកទេថ្ងៃក្រោយយើងតែមានតែឈ្មោះកម្ពុជាទេប៉ុន្តែកម្ពុជាពិតប្រាកដគឺយួនត្រួតត្រាគ្រប់គ្រងដោយប្រទេសលាវអញ្ចឹងបងប្អូនធ្លាប់អញ្ជើញទៅប្រទេសលាវខ្ញុំតាមមានការព្រួយបារម្ភខ្ញុំបានទៅទស្សនកិច្ចនៅប្រទេសលាវប្រទេសលាវបងប្អូនណាបើមានធនាគារគេយើងដាក់ឈ្មោះស្អីចឹងតែដាក់ពាក្យឡាវវៀតតែដាក់ពាក្យវៀតទៅហ្នឹងជាមួយព្រោះថាអាធនារ៉ាប់រងអ៊ីនស៊ូរ៉ិនណាឡាវវៀតអ៊ីនស៊ូរ៉ិនអូគេដាក់ខ្លាចចឹងឡាវវៀតឡាវវៀតបងប្អូនមើលឆ្នាំបាទខ្មែរយើងមានលុយយួននៅក្នុងនោះអាចដូច្នេះបងប្អូនទាំងទឹកមេទាំងអន្តរវេតែមករួមនៅកើតកូនកើតចៅនៅលើទឹកដីយើងគេមានសិទ្ធិឈរឈ្មោះបោះឆ្នោតគេបោះឆ្នោតពីគេយូរទៅយើងទៅជាជនជាតិភាគតិចនៅលើទឹកដីរបស់ខ្លួនដោយមិននឹកខ្លួនចឹងហើយសូមបងប្អូនចូលរួមបងប្អូនចូលរួមតាមគោលបទបាយដើម្បីបញ្ចប់របបផ្ដាច់ការនៅកម្ពុជាហើយស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបងប្អូនយេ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 បងប្អូនតើហេតុអីបានគេឲ្យមានប្រព័ន្ធអត្រាពន្ធ EBA នៅប្រទេសកម្ពុជាទេនេះដោយសារកិច្ចព្រមព្រៀងនេះហេតុអីបានគេជួយជំនួយគ្រប់សពបែបយ៉ាងរាប់ពាន់លានដុល្លារទៅកម្ពុជាទេដោយសារកិច្ចព្រមព្រៀងហ្នឹងគេថាខ្មែរឈប់ឈូសគ្នាទៅឈប់បាញ់គ្នាទៅចាំគេជួយស្ដារប្រទេសកម្ពុជាឲ្យបោះឆ្នោតឲ្យត្រឹមត្រូវទៅគេថាអញ្ចឹងចឹងហើយបែរគេជួយជំនួយនេះគ្រប់សពបែបយ៉ាងដល់ប្រទេសកម្ពុជាគេផ្ដល់លេខ EBA នេះជាប្រព័ន្ធអនុគ្រោះពន្ធដែលនៅស្អីស្អីសំភារៈហ្នឹងយកទៅលក់សុខគេគេអត់បង់ពន្ធដើម្បីបង្កើតការងារឲ្យពលករធ្វើជាលក្ខខណ្ឌរបស់គេហើយបើលក្ខខណ្ឌបែបហ្នឹងប្រហែលទេបងប្អូនគិតមែនទេអត់ទេគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគេជួយហើយបើឯងគោរពមនុស្សមិនមែនទេមិនអត់ទៅពួកខ្លួនឯងហើយជាពលរដ្ឋសន្តិភាពសន្តិភាពប៉ុន្តែសន្តិភាពបែបហ្នឹងជាសន្តិភាពក្រោមសំណក់ឈាមនិងទឹកភ្នែករបស់វាសូត្រង់សន្តិភាពរាល់ថ្ងៃនេះគេអួតណាស់ពីសន្តិភាពបើឥឡូវវិញលុយវិញស្អីស្អីទិញប៉ាសពតទិញជាតិរត់ចង់ហត់អស់ទៀតហើយបងប្អូនឃើញព័ត៌មានទេគេថាបងប្អូនឲ្យសន្តិភាពណាស់សុខស្មែសុវោសុបាយណាតែខ្ញុំនេះវិញលុយទៅក្រៅប្រទេសហើយទិញជាតិទេចាំសូមឲ្យបងប្អូនទៅប្រទេសកម្ពុជាបងប្អូនណាកុំឲ្យជឿសន្តិភាពបែបហ្នឹងទេសន្តិភាពខ្លៃខ្លាយហ្នឹងមិនមែនជាសន្តិភាពពិតប្រាកដទេសន្តិភាពដែលយើងចង់បានគឺសន្តិភាពទាំងផ្លូវកាយទាំងផ្លូវចិត្តមែនសន្តិភាពបែបរាល់ថ្ងៃនេះក៏តែលើដៃ9ក៏ចាប់ដាក់ទុកដែរណាពីនោះគេកម្រៀងកំហែងឲ្យយើងសារភាពដូចចំនួនពលពតយ៉ាងណាណាអូចូលទី2បាទគេឲ្យសារភាពអ្នកណាមានទស្សនៈខុសគេគេថាយើងជន់ក្បត់ជាតិអត់ធ្វើមិនបងប្អូនហើយបជាធម្មតាវាត្រូវតែមានកិលកំណត់ផ្សេងផ្សេងគ្នាមិនចឹងទេបើជាទាំងអស់ចាំបកកើតបាក់ផ្សេងអីបកកើតបាក់ដោយសារគិតឃើញខុសគ្នាបើគេបកកើតបាក់ហើយបើគិតឃើញដូចទៅអស់លោកដដែលបកកើតបាក់ដូចទៀតចឹងចឹងឲ្យតែអ្នកមានទស្សនៈខុសពីខ្លួនទឹកមន់សត្វតែពួកអកតេពួកប្រឆាំងពួករួមកំណត់ច្បាស់ទេបងប្អូនអានឹងសន្តិភាពទេបជាធិបតេយ្យទេនៅសោកខ្មែរសូមធ្វើបដកម្មគេថាស្ទះចរាចរណ៍មិនធ្វើទេអានេះបជាធិបតេយ្យទេអត់ទេមានសិទ្ធិសេរីភាពក្នុងការសម្ដែងមតិអត់ទេអត់ទេតែសម្ដែងក្នុងអូហ្វីសឯងទូការឡើងឯងទៅអើមកទៅថ្លៃក្នុងនឹងដែរអាណាស្រាប់ហើយញ៉ាំញ៉ាំទៅណាអញ្ចឹងគេថាវាស្ទះចរាចរណ៍ជុំចរាចរណ៍ឲ្យទៅបើស្ទះបន្តតាក់តោអ
អីទៀតថ្មីថ្មីបងប្អូនណាប្រពោទីណាអត់តែទទួលខុសត្រូវទេគឺបន្តពជាប្រដ្ឋរហូតអាខ្លួនឯងមួយលុយជាតិទៅបន្តកម្មករនោះខាងលួយលុយជាតិខ្មៃខ្មៃណាទេបងគ្នាធ្វើឈឺពុតជាឈឺដើម្បីតែយកលុយប្រហែលពាន់លុយខ្មែរបងប្អូនហើយបងគ្នាទួសឡប់ដោយសារតែទទួលទាននឹងគ្រប់គ្រាន់មានតលីហាហ្នឹងលីហាសឡប់ប្រាំមួយនៅមុខអារោងចាំមាននេះសឡប់នេះសឡប់ដល់គ្នាសឡប់ឈឺច្រើនពេកគេថាពួកហ្នឹងហើយមកលុយជាថាវិការជាតិខ្លួនឯងបំផាយជាតិហ្នឹងមកថាខ្លួនឯងទៅខាងខ្លួនអត់ដឹងសោះជាមុនក្បាច់ជាតិជាមុនក្បាច់ជាតិជាមុនដល់គេឡើងអូយថាម៉េចទេកាន់និយាយតាមគេជិនជិនមកស្រុកខ្មែរអំខ្ញុំមិនមើលគេទេបានចឹងតែកន្លែងណាប៉ៅកន្លែងហ្នឹងវាដេញកាប់គ្នាកាប់គ្នាទៅអងវាលួចទៅបាញ់ទៅកាប់ចាក់ឲ្យមកសពបែបយ៉ាងទៅទៅប៉ៅពួកទៅចូលអូឡូឡីដល់លើមកបន្តជិនមកបន្តអាខ្លួនឯងទៅលួចមកកើតទីមួយគេបន្តណាគេគេថាលសាន់អ្នកលោដូហ្នឹងកោខ្ញុំមកអូប៉ុន្តែអត់ទៅលុងគេថាម៉េចដោយសារញៀវទេស្ទើរឆ្នាចុះដោយសារសង្គ្រាមពាណិជ្ជកម្មអាមេរិកទាំងចិនថ្មីថ្មីនេះមកសិលមិញអាអ្នកតាដាលគេថាម៉េចទេដោយសារអ្នកលេង Facebook និយាយពាក្យគាត់ពីខ្មែរអូយកតែយូរណាស់ហើយញៀវតែញោមរត់ទៅយូរណាស់ហើយអូយមនេះហ្នឹងគាត់ជួយឲ្យការជួយមិនមែនទេអត់មានការទទួលខុសទេបាជាបរដ្ឋបតោនេះបតោនេះនោះនេះអ្នកដឹកនាំបែរនឹងរៀបលោកយល់ស្គាល់ច្បាស់ណាស់បងប្អូនថាតែបានខាងយើងត្រូវតែរួមគ្នាដើម្បីដូរមេដឹកនាំបែបហ្នឹងដើម្បីបញ្ចប់អង្គើផ្នែកការពួកពុកអលួយខ្ញុំបានបដាបងប្អូនថាទៅឲ្យនោះអីក៏មិនបានដើម្បីទៅនោះមានដើម្បីទៅពួកពុកអលួយពួកផ្លែចាំបងប្អូនមានអីអីមែនបងមែនគេមានបានគប់គ្នាគេសល់លុយវល់លៀនផ្ទះគេធំជាងវាំងទៀតឡានដល់$200,000ពាក់ខែតែ100 200ដុល្លារទិញឡានមួយ$200,000ឡានអីគេនឹងនៅឯណាខ្វះគេបញ្ជូនកូនចៅគេមានតែប្រាំទេឯងអត់មានអីសោះហើយតែជ័យយោមិនអ្នកក្រាគេដែរណៃយោមិនអ្នកក្រាចូលពេទ្យងួតឯងពាក់តែតែខ្លះមែនទេបងប្អូនណាតែគាត់ស្ដាប់ទៅបញ្ជូនចឹងហើយបញ្ជាតបតែងថាឲ្យយើងស្ដាប់ទាំងសងខាងទាំងប្រឆាំងទាំងដឹកនាំឲ្យយកមកគិតគិតពិចារណាឲ្យធ្វើការសម្រេចចិត្តបើយើងស្ដាប់តែបញ្ជាទេគេថាជ័យយោ7មករាក៏តែដៃទៅសុខខ្មែរអភិវឌ្ឍជឿលឿនណាស់ក៏តែដៃទៅអាប្រៀបជាផ្ទោះសោះហើយវិញធៀបកងបាយយោជោហើយចិត្តថាជ័យយោជ័យយោកម្ពុជាគេទៅកម្មកងថាជឿលឿនអភិវឌ្ឍគ្រប់វិស័យក៏អភិវឌ្ឍគេទៅប៉ុន្តែឯងគួរចង់ងក់ជាបងប្អូនពជាធិបតីនឹងសង្ឃឹមឲ្យយើងស្ដាប់ស្ដាប់កុំជឿហើយយកមកពិចារណាស្ដាប់ទាំងប្រចាំស្ដាប់ទាំងទឹកនោមរបស់ថាបាល់ហើយយកមកគិតមើលគិតមើលថាបាក់ណាអាចទឹកនោមអាចឲ្យបងប្អូនកូនចៅមានអនាគតភ្លឺស្វាងបោះបាក់នឹងទៅបញ្ចប់ហើយមើលទៅសមាជិកគ្រប់គ្នាហើយបាទជើងខ្ញុំថ្ងៃនេះសូមជម្រាបទៀតសូមអំពាវនាវទី1បងប្អូនបងប្អូនប្រជាខ្មែរទាំងអស់សូមឲ្យបងប្អូនទៀងទាឲ្យមានការគោរពសិទ្ធិមនុស្សវិជាតបតៃដែលជំនាញដោយកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារនេះទី2សូមឲ្យអន្តរជាតិជាពិសេសប្រទេសហាក់លេខីទាំងអស់សូមឲ្យសាររើពិនិត្យឡើងវិញថ្ងៃស្អែកនេះសពោដូចជាថ្ងៃច័ន្ទនៅសភាអាមេរិកក្រៅខេមបូនខូកុសឥឡូវគេបរិបទិវា23ដុល្លារដែរគេចង់និយាយពី23ដុល្លារពួកគេថាទាំងអស់គ្នាប្រងថាអនុវត្តកិច្ចប្រំពៃពីក្រុងប៉ារីសជួបលួចឆ្នោតចាប់ដាក់គុកថាធ្វើបាបរិះរាល់ថ្ងៃនឹងមានគ្រប់ឯណាអញ្ចឹងសូមឲ្យសាររឿងឡើងវិញប៉ុន្តែសាររឿងហ្នឹងអន្តរជាតិប្រទេសហត្ថលេខីគេសាររឿងគេខំហើយប៉ុន្តែយើងជាខ្មែរនឹងខំរឿងអត់ខំខំមិនខំជ័យយកក្រាបសម្បូរជាតិយោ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 បាទសូមអរគុណសូមជូនប៉ុណ្ណឹងចុះបាទសូមអរគុណអរគុណអរគុណតាមអាចដល់អូនយោតោះទៀតយោឡាយោគុណឡាកា
ន្តរកថាដោយមានសម្លេងខ្លាំងខ្លាយគឺហើយយើងយើងជាជាប្រពខ្មែរនិងគុណនិងគុណកងរដ្ឋាភិបាលកងប្រងកងប្រទេសនិងគុណមហាវិហារផងដែរគុណនៅតំណាងរាស្ត្រដូចជាសហគមន៍ជាតិក្រាប់តំណាងរាស្ត្រពីនេះអេដល់បងចាត់រិទ្ធគាត់សពថ្ងៃនេះធ្វើឪពុកផងម្ដាយផងមិនសមទេប៉ុន្តែនេះជាការលះបង់ជីវិតរាភិបរបស់ពលរដ្ឋខ្មែរដែលជាតំណាងដ៏ពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែររាប់ម៉ឺនរាប់លានអ្នកខ្ញុំសេចក្តីទុកចិត្តហើយគឺមិនខុសបំណងរបស់ប្រជាពលរដ្ឋខ្មែរដែលខ្ញុំទុកចិត្តលើតំណាងរាស្ត្រដែលមានឆន្ទៈស្នេហាជាតិសំឡុតបែកបាក់ប្រប្រាស់គឺមិនខ្លាចខ្ញុំសូមថ្លែងអំណរគុណជំនួសឲ្យប្រជាពលរដ្ឋខ្មែរដោយដោយការគោរពជាទីប្រកបខ្ញុំគោរពខ្ញុំសូមជម្រាបផងដែរខ្ញុំសូមជម្រាបថាថ្ងៃ20ថ្ងៃ9វិច្ឆិកានេះខ្ញុំសូមអំពាវនាវដល់ប្រធានសាខាផ្សេងផ្សេងយើងនឹងធ្វើពិធី countdown countdown ដុតទៀន9ដើមរាប់ចាប់ពីថ្ងៃ31ខែនេះទៅមកថ្ងៃដុត1បើយើងដុតជាក្រុមបានយើងដុតបិទជាក្រុមមកយើងធ្វើសម្ដែងដើម្បីឲ្យឃើញតែមិត្តរូបនៃការវិលត្រឡប់នៃអ្នកប្រជាធិបតេយ្យចូលប្រទេសកម្ពុជាវិញបងប្អូនមិនអាចចូលរួមបានបងប្អូនម្នាក់នៅបង្ហោះដុតភ្លើងទៀនមួយបង្ហោះម្នាក់ឯងបង្ហោះពេញបណ្ដាញសកលទាំងអស់សូមមេត្តាដុតចាប់ដើមពីថ្ងៃ31រហូតដល់ថ្ងៃទី8ចុងជាថ្ងៃសុខថ្ងៃដែលបងប្អូនខ្មែរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិយើងវិទ្យភូមិនិវត្តដើម្បីនេះយើងចង់បង្ហាញលើកទឹកចិត្តដល់បងប្អូនយើងដែលស្រីក្លៀនសេរីភាពការផ្លាស់ប្ដូរស្រុកខ្មែរសូមបងប្អូនយើងមេត្តាជួយចងចាំថ្ងៃ31មិនធ្ងន់ធ្ងរទេសូមបើសិនជាប្រធានសាខានៅទីក្រុងឡុងបិចអាចធ្វើបាននៅជួបជុំគ្នាយើងនឹងធ្វើពិធីរួមរួមគ្នាទៀតនឹងសូមជូនជាដំណឹងប៉ុណ្ណឹងហើយបន្តទៀតណាចាំខ្ញុំនិយាយ Facebook ថែមបាទសូមជាបាទសូមបដិជ្ញគុណសូមជំរាបបងប្អូនតិចតាក់ទងនឹងថ្ងៃ9វិច្ឆិកានេះជំរាបពីព័ត៌មានជុំវិញថ្ងៃ9វិច្ឆិកាថ្ងៃមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិខ្ញុំសូមជំរាបថាឥឡូវនេះទោះបីមានការចាប់ចងដាក់ពន្ធនាគារមានការគម្រាមកំហែងគ្រប់សពបែបយ៉ាងទាំងអស់ប៉ុន្តែគម្រោងវិលត្រឡប់របស់យើងថ្ងៃ9វិច្ឆិកានេះអត់មានអីទៅត្រូវវាថយទេគឺនៅតែកំណត់យកថ្ងៃ9វិច្ឆិកាទៅដែរសូមបញ្ជាក់បាទជាយោជាយោជាយោ9វិច្ឆិកាហើយមកដល់ពេលនេះមកដល់ពេលនេះយើងបានបញ្ជូនបេសកជនរបស់យើងទៅគ្រប់កន្លែងទាំងអស់បាទបើខ្ញុំមិនប្រាប់ថាគេចូលច្រកណាស់នេះបើមានទៅដល់ប្រទេសកម្ពុជាថែមទៀតមានទៅដល់ថៃដើម្បីធ្វើការជាមួយពលករនៅថៃមានតែខ្លះឈរជើងនៅម៉ាឡេគឺគ្រប់កន្លែងទាំងអស់បាទគឺកំពុងតែធ្វើយ៉ាងសស្រស្រាំហើយពួកខ្ញុំដែលជាថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិគឺប្រជុំរាល់ថ្ងៃឥឡូវនេះមិនមែនតែម្ដងទេមួយថ្ងៃម្ដងពួកមានការពិវត្តជារៀងរាល់ថ្ងៃប៉ុន្តែច្បាស់គឺអត់មានរាថយបងប្អូនវិជ្ជការទេបងប្អូនឥឡូវគេថាគេដាក់កាភ្លើងដាក់ទួបដាក់អីឃើញមួយវាយមួយនឹងឯងភាសាអ្នកសន្តិភាពគេណាបាទគេថាឃើញមួយដាក់មួយបាទបន្តដាក់មិនកន្លះប្រទេសបងប្អូនហើយបាទជាកន្លះប្រទេសដាក់មិនហើយខ្ញុំមិនជឿជាក់ថាកងកម្លាំងប្រដាប់អាវុធមកបាញ់ខ្មែរដូចគ្នាទេហើយខ្មែរដែលទៅស្ដារលទ្ធិប្រជាធិបតេយ្យនេះគឺដើម្បីទាំងអស់គ្នាហើយយើងអត់មានកំភ្លើងមានកំភ្លោះទេមានដៃទេគាត់ទៅទៅសុកវិញចុះក៏ត្រៀមមិនត្រៀមមែនបងប្អូនហើយចឹងហ៎មិនទៅយកអាទេតោះទៅត្រៀមមួយយួនសោះមកត្រៀមមួយតាមទៅទេណាអត់ត្រៀមមួយចឹងជឿថាគេគេគ្រាន់តែកំរៀងទេហើយមានទាហានខ្លះគាត់ថាណាទៅបាញ់មិនសាក់ខ្មែរសាក់តែខ្មែរគ្នាឯងបងប្អូនគ្នាឯង
អបៈណាក៏មានតែបងប្អូនមិនចឹងបងប្អូនបងប្អូនគ្រួសារយើងពាក្យបាក់ពីរបីទៅមិនបាញ់ហើយណាលោកណាមិនចឹងបងមិនអាចទេប៉ុន្តែគេគម្រាមក៏ឲ្យយើងមានចូលគេគម្រាមក៏ឲ្យមានអ្នកមកទទួលលោកប្រធានស្ដីទីសំរងស៊ីបាទចឹងអត់មានប្រែប្រួលបងប្អូនណាគឺរៀបចំរួមថ្ងៃវិជ្ជការបងប្អូនដែលអាចចូលរួមបានជាព្រឹត្តិការណ៍ជាបេសកកម្មប្រព័ន្ធសាសសូមបងប្អូនចូលរួមជាថ្មីម្ដងទៀតសូមអំពាវនាវបងប្អូនឲ្យបងប្អូនចូលរួមប៉ុន្តែបងប្អូនបានចូលរួមបន្តការចូលរួមជាមួយគណៈបក្សប្រជាជាតិបងប្អូនតាមទៅតាមវិជ្ជការតាមទៅឲ្យបានតាមទៅឡើងទៅទៅទៅអរគុណទៅទៀតយើងវិញទៅទៀតយើងវិញទៅទៀតយើងវិញ9វិជ្ជការសូមអរគុណដល់ជួកៅដែលបន្ថែមខ្ញុំក៏សូមណែនាំថ្នាក់ដឹកនាំយើងម្នាក់ដែលបំរុងមកពីទីក្រុងសាន់តាណាគឺលោកប្អូនភិរិព្រំនិងបងជុកសេរីអូនអូភិរិព្រំមកពីនឹងមានតំណាងយើងនៅទីក្រុងសាន់តាណាមួយមកពីជាមួយបងជុកសេរីបាទសូមបូនជ័យមកបង្ហាញមកឲ្យបងប្អូនស្គាល់ទេបាទស្គាល់ច្បាស់ណាស់ណាសូមជួយបាទនឹងនេះបងសេរីសូមជួយហើយខ្ញុំទៅម្ដងថ្មីថាមកពីអ្នកនិយាយ Facebook ដូចចេញឡើងដោយបងសមាទៅអញ្ចឹងបានយកមានភីវទៅស្រុកខ្មែរទៅគួរចង់សៃមែនទេតែប៉ុន្តែយើងនៅមានពេល35មិនិតទៀតយើងបាត់បង់9មិនិតទេបងណាបាទដូច្នេះខ្ញុំសូមអញ្ជើញវិក្មិនយើងសង្ខេបដើម្បីគាត់នៅឡើងចំណោមសម្រាប់បរំប្រហែលជា2ទៅ3មិនិតជាបន្តនេះខ្ញុំសូមអញ្ជើញចាស់ព្រឹទ្ធាចារ្យម្នាក់ដែលតំណាងឲ្យមូលនិធិខ្មែរសាមគ្គីសូមអញ្ជើញបងលោកសស៊ីថាលទៀតជានិច្ចការគឺគាត់បានជួយគណៈបកយើងគ្រប់ពេលវេលាសូមអញ្ជើញហើយបន្តទៀតនឹងសូមឲ្យតំណាងសាខាមួយឡើងស្ដែងចា៎ខ្ញុំបាទសូមស្វាគមន៍គុំដោយគុណលួនសម្បត្តិដែលជាបេតាខាងសិទ្ធិមនុស្សនៅប្រទេសកម្ពុជាសូមស្វាគមន៍ដោយគុណខ្ញុំកណានឹកឃើញដែលប្រលិះម្នាក់យកតៃនិស្សិតប្រកែបរិយគុណម្ដងថ្ងៃនេះបានឃើញមុខបណ្ដៃប្រគុណផ្ទាល់ទេណាសូមក្រុមតោះបណ្ដៃគុណឃើញប្រលិះពីដែលជាអ្នកឆ្លងសាសនាយកតៃនិស្សិតប្រកែលោកបាទសូមគោរពបងប្អូនជាពុទ្ធបរិស័ទបងប្អូនរួមជាតិនៅទីនេះខ្ញុំបាទមានកិត្តិយសណាស់ដោយថ្ងៃនេះបានមកពិរុបធ្វើពិធីថ្ងៃ23តុលាឆ្នាំ1991ហើយខ្ញុំបាទនឹងឯងដែលបានទៅបោះឆ្នោតឲ្យមួយសន្លឹកនៅឆ្នាំ1993បាទគឺបោះឆ្នោតឲ្យគណៈបកហ្វុងស៊ុនពេជ្រជំនាន់នោះខ្ញុំបាទមានកាតដែលគេឲ្យបោះឆ្នោតនោះគឺខ្ញុំបានទៅដែរនឹងកាតពីជំនាន់នោះគឺថាខ្ញុំបាទសូមគោរពហើយអីបានជាមានសន្ធិសញ្ញាក្រុងប៉ារីស23ដុល្លារ91នេះកន្លងគឺថាមិនមែនបានដោយងាយយេទេគឺថាមកពីការតស៊ូរបស់បងប្អូនខ្មែរដែលអាដាមចន្ទរិទ្ធមានប្រសាសន៍មិនចឹងគឺភាគីខាងរុកតាសិនសានដែលមានខ្ញុំបាននឹងជាអគ្គលេខាធិការចំនួននោះដែលគឺថាមែនទេនឹងលោកនេះដែលនៅខ្មែរម្នាក់លោកនេះអៀងម៉ាលីបាទលោកអៀងម៉ាលីនោះមែនតើគាត់ធ្វើការជាមួយខ្ញុំកាលនោះខ្ញុំនឹកឃើញថាដោយសារយើងបែកគ្នាលោកតាសិនសាននិងអៀងម៉ាលីនោះគាត់បែកគ្នាអញ្ចឹងបានចាញ់គេគណៈបកហ្វុងស៊ុនពេជ្របានលេខ1កាលនោះគណៈបកខាងហ្វុងស៊ុនពេជ្រនិងគណៈបកខាងខ្មែរក្រហមបាទហេតុអីបានយើងចូលគ្នាដើម្បីយកកម្លាំងរួមដើម្បីជាមួយយួនហើយសូមជ្រាបអញ្ចឹងជំនាន់នឹងយើងចិត្តថាឲ្យតម្លៃទៅលើយួននឹងខ្លាំងពេកនៅពេលនេះលោកប្អូនម្នាក់ដែលជាអ្នកតស៊ូដែរនោះលោកប្អូនអរងនេះឯងសូមទះដៃជួយគាត់គឺជាអ្នកតស៊ូនៅខាងទួលដែនមួយដែលវាយជាមួយយួនជាមេវិជាការដ៏ធំមួយបាទបរមបងសំទោសគឺថាការតស៊ូរបស់បងនៅទួលដែននឹងគឺថាជាមួយហ្វុងស៊ុនពេជ្រជាមួយលោកតាសឿនសាងនិងខ្មែរក្រហមអញ្ចឹងបានការតស៊ូរបស់យើងហើយដែល
បង្កើតទៅជារដ្ឋាភិបាលត្រីភាគីធ្វើការតស៊ូជាមួយវៀតណាមបានន័យថាយើងត្រូវយល់ថាខ្មែរយើងអត់ដាច់ខ្សោយទេខ្មែរយើងញ៉ាំបាយកតាទេបងប្អូនបរងប្រាប់យកឲ្យតែញ៉ាំបាយកតាប៉ុន្តែយួន 60,000 នាក់មកវាយឆ្នះខ្មែរទេការជំនាន់នោះឆ្នាំ1979-80វាយយើងអត់ឆ្នះដោយសារអីយើងសាមគ្គីគ្នារួមរងគ្នាដូចជាគណៈបកសង្គ្រោះជាតិសម័យចឹងយើងសាមគ្គីគ្នាកែមសង្ខារនឹងលោក5ស៊ីតែមួយទើបបានធ្វើឲ្យយើងមានជ័យជំនះឲ្យដូចជាលោកលោកម្ដងរៀមមានប្រសាអញ្ចឹងយើងខុសគ្នាបន្តិចតួចសូមមេត្តាកុំបកកែប្រកាន់គ្នាខ្មែរតែមួយហើយខ្មែរយើងដែលចាញ់គេចាញ់ដោយសារអីដោយសារយើងហ្នឹងគេឲ្យលុយបាទគេឲ្យបនស័កគាត់គេឲ្យស្រីទៅទៀតបាទដល់គេឲ្យលុយគេឲ្យបនស័កគេឲ្យស្រីយើងឆ្លោះលោករ៉ាមីបាទអញ្ចឹងបានថាយើងកុំភ្លេចថាអ្វីដែលយួនគេដឹងចំណុចខ្សោយរបស់យើងគឺយើងបែកគ្នាតាំងពីជំនាន់អសន្តិវត្តទី12មកគឺថាយួនក្តីគេហៅថាក្រុងអាណាមនោះជំនាន់នោះគឺមានថៃផងតែគេមកអត់មានប្រទេសទេគេយកស្រុកយើងស្រុកសៃថ្ងៃជាស្រុករបស់ខ្មែរតាស្រុកយួនថ្ងៃជាស្រុករបស់ខ្មែរតាហើយឥឡូវយើងដល់សតដីមកកវិចយើងការពារសម្បានទៀតដោយសារអីហើយអន្តរជាតិគេជួយយើងច្រើនលើកច្រើនសារ1954កណ្ដាលបានដុំគឺថាគេជួយយើងក៏ប៉ុន្តែយើងនៅចាញ់បោកយួនទៀតយួនយកខ្មែរ5000នាក់ទៅបង្រៀនហើយគេឲ្យមកលុកលុយដីខ្មែរ79ទៀតគឺណារ៉ាគឺជាសៀមពួកហ៊ុនសែនពួកអីអស់ហ្នឹងមកលុកលុយទឹកដីយើងទៀតបើឥឡូវនេះគេប្រើក្បួនតដែលបំបែកយើងដើម្បីឲ្យយើងឆ្លក់នឹងបនស័កនឹងលុយកាក់នឹងស្រីបាទឲ្យតើយើងឆ្លក់អាហ្នឹងតដែលហ្នឹងដើម្បីឲ្យបាត់បង់ទឹកដីរបស់យើងខ្ញុំដែលរស់នៅ3ជំនាន់ហើយការជំនាន់ខ្ញុំបាទហ្នឹងគឺថាខ្មែរយើងជំនាន់1970ទាំងខ្ញុំតែគេណាទៅវាយយួនចូលទៅហ៊ានសឹងយុវជន 80% ហើយយើងវាយជាមួយយួនឆ្នាំ1980ជាការពិតបងប្អូនដែលធ្លាប់ធ្វើការប្រយុទ្ធនៅជំនាន់សាធារណរដ្ឋហ្នឹងគឺថាយើងតស៊ូជាមួយយួនហើយសួរថាតើខ្មែរយើងនឹងខ្សោយទេជំនាន់នឹងយួនមានកំភ្លើងប៉ុន្តែឲ្យយើងមានកំភ្លើងត្រង់ស៊ីមានដល់អឹមសៃបាញ់មួយប៉ុន្តែវាយចាញ់ទេអត់ចាញ់ទេគឺថាយើងមានការមោះមុតតស៊ូហើយឥឡូវនេះបាទដោយសារការដឹកនាំរបស់លោកប្រធានសំរងស៊ីនៅកានសខាយើងរួមរងគ្នាជាជ្រុងមួយដើម្បីតស៊ូដោយសន្តិភាពដើម្បីដាក់ចូលទៅក្នុងប្រទេសកម្ពុជាខ្ញុំឮចេះឮថាពួកគេហ្នឹងអានេះខ្ញុំនិយាយក្រោយអាដាមពូចន្ទរិទ្ធដឹងមិនដឹងទេព្រោះខ្ញុំបានទទួលឯកសារមួយពីគ្នាឯងនៅខាងក្នុងគេថាគេមិនយកទាហានខ្មែរមកទេថ្ងៃ9ខែកញ្ញាហ្នឹងគេនឹងយកពួកនៅព្រះវិហារដែលជាធ្វើការកសួរនៅព្រះវិហារនឹងនៅកំពង់ធំពួកអនឹងគឺថាជាកម្មករមែនក៏បំរើសិទ្ធិទាហានទេគឺជាទាហាននៅខេត្តរតនគិរីនៅព្រះវិហារនឹងកំពង់ចាមទៅការកសួរគេអត់យកទាហានខ្មែរមកទេនៅថ្ងៃ9ខែកញ្ញាហ្នឹងហើយខ្ញុំឮមកទៀតថាពួកហ្នឹងគេនៅដាក់អញ្ចឹងបានថាសូមផ្ដាំបងប្អូនចេះខ្ញុំភ្លឺមកជាព័ត៌មានដែលមិត្តភក្តិខ្ញុំគាត់ទៅតូក្យូគាត់អត់ហ៊ាននិយាយនៅស្រុកខ្មែរដល់ទៅគាត់តូក្យូគាត់សរសេរប្រាប់ខ្ញុំគាត់ថាពេលនោះអស់លោកដែលដើរចូលទៅតាមថៃប្រយ័ត្នគេដាក់មីនឡានមីនណាដូច្នេះមុននឹងដើរទៅប្រយ័ត្នត្រូវតែមានរបៀបរៀបរយហើយគុំជំរាបចេះថាពួកដែលមកទទួលយើងហ្នឹងគឺមែនទែនទៅហ៊ានវាដែលនៅព្រះវិហារដែលនៅកំពង់ធំដែលធ្វើនៅការកស៊ូបាទអាហ្នឹងខ្ញុំគាត់ខ្ញុំអត់ខ្លាចនិយាយទេព្រោះអានេះជាការពិតបាទជាការពិតដែលមិត្តភក្តិប្រាប់ខ្ញុំបាទខ្ញុំជម្រាបបងប្អូនដែលពិសេសត្រង់ដឹងរងបែបបានៀបចំមានពុរិវត្តហ្នឹងគឺថាប្រយ័ត្នអាបាដីទី3ហ្នឹងមិនមែនខ្មែរទៅទៀតបាទគឺថាពួកហ្នឹងចេះខ្មែរដូចយើងដែរចេះខ្មែរសុទ្ធគឺថាពួកហ្នឹងគឺវានៅកើតនៅស្រុកខ្មែរហើយធ្វើការនៅចំការកស៊ូកំពង់ធំនិងចំការកស៊ូនៅព្រះវិហារអាយពូនឹងមកជានិយាយខ្មែរហើយមកលាយឡំមួយយើងណាសូមបងប្អូនមកអញ្ជើញទៅនឹងទាំងខ្ញុំទាំងគេនឹងសូមប្រយ័ត្នបាទសូមប្រយ័ត្នថាគេខ្ចីដៃខ្មែរឲ្យវាយខ្មែរឲ្យខ្មែរដែរជាសូមទូបងប្អូនខ្លះថាយើងចោទថាឲ្យហើយថា
ខ្លួនបាយបាល់យួនណានឹងខ្លាខឹងបាយបើយើងអញ្ចឹងមិនខ្លាចខ្លាចឯកថាបាត់ទេណាកាលាគេថាយើងខ្លួនខ្មែរក្បាលយួនពួកយើងបំរើយួនម៉ែនណាតាំងពីជំនាន់ទៅទីណារត់ក៏មានអ្នកបំរើយួនដែរជំនាន់ឆ្នាំ79ដែលខ្ញុំនៅជាមួយហ៊ុនសែននោះក៏មានអ្នកបំរើយួនដែរហើយខ្ញុំបានមកជាដើមដីតែបើខ្ញុំនៅនោះក៏ក៏អត់ចប់ដែរខ្ញុំនៅជាមួយគេអត់កើតពួកខ្ញុំគេឲ្យរៀនយួនខ្ញុំរៀនទៅអត់កើតហើយបងប្អូនជឿចុះប្រវត្តិសាស្ត្រខ្មែរនោះគ្មានអ្នកណាកែបានទេប្រវត្តិសាស្ត្រខ្មែរដែរខ្មែរជាដែនដែលមានផែនទីរបស់ខ្មែរមួយភាគ10,000ហើយដែលយួនធ្វើសម័យហ្នឹងណាគឺថាអន្តរជាតិគេដឹងទៅហើយទៅតាមសំខាន់បំផុតសូមបងប្អូនខ្មែរហ្នឹងនៅរួមរួមជាមួយលោកប្រធានសាមរង្ស៊ីនិងលោកកែមសខាតាមួយសូមកុំឲ្យបែកគ្នាទាល់តែសោះបាទសូមអរគុណដល់បងប្អូនរួមជាតិសូមអរគុណដល់ប្រជាជនជាម្ចាស់និងអរបងប្អូនរួមជាតិទាំងអស់គ្នាបាទសូមអរគុណទៀតសូមអរគុណបងសិក្សាគាត់ជាប្រធានមូលនិធិខ្មែរសាមគ្គីផងហើយនឹងគឺជាទីប្រឹក្សារបស់ CNOPA នឹងអូយដែរបាទជាជំនិច្ចការវាគាត់មានយន្តសាស្ត្រល្អបន្តទៀតខ្ញុំសូមអញ្ជើញប្រធានសាខាមួយមួយដែលគាត់ចង់ចាប់អារម្មណ៍សូមអញ្ជើញមកពីទីក្រុង San Diego មុនគេបងអូកូតាមានទេសូមអញ្ជើញដល់ចាប់អារម្មណ៍ទេសូមអញ្ជើញបងខ្ញុំសូមថ្វាយបង្គំដល់ព្រះអង្គសូមគោរពតាមដល់ពីដែលមានវត្តមាននៅទីនេះសូមជាសកម្មជននៅក្រៅបងប្អូនយើងសាមគ្គីមួយខ្ញុំសូមគាំទ្រនៅគំនិតនៅកិច្ច23ដុល្លារឆ្នាំ1991នេះជារឹសកាយមួយដែលធ្វើឲ្យខ្មែរយើងបានរស់យើងមិនអាចទាត់ចោលនៅសិទ្ធិសញ្ញាសន្តិភាពប៉ារីសនឹងបានទេបងប្អូនបងប្អូនត្រូវយល់យើងបាត់បង់អស់ជ្រឹងណាទឹកដីយើងក៏បាត់ផ្នែកផ្នែកទឹកនៃទឹកក៏យើងបាត់កោះតូចធំក៏យើងបាត់សូមជម្រាបថាបងប្អូនខ្ញុំធ្វើការមរីននៅកំពង់សោមនឹងខ្ញុំស្ដាយណាខ្ញុំស្ដាយមែនតើដោយសារទាំងអស់ដីទាំងអស់នោះជាដីដែលខ្ញុំធ្លាប់ជន់ខ្ញុំធ្លាប់ថែរក្សាខ្ញុំធ្លាប់ការពាររឿងអីបសិទ្ធគេទាំងអស់ហើយលោកណាបងប្អូនខ្លាចអត់ដឹងទេដូចខ្ញុំខ្ញុំទាំងយប់ទាំងថ្ងៃនេះក៏ក្នុងទឹកដើរក្នុងទឹកមើលមេឃមើលផ្កាយការពារទឹកដីយើងនៅទីនោះដូច្នេះខ្ញុំសូមបងប្អូនយល់បងប្អូនត្រូវតែយល់កន្លែងហ្នឹងយើងត្រូវរួមរស់គ្នាការពារស្រុកយើងឲ្យទាល់តែបានធ្វើយ៉ាងណាទាល់តែបានបាទបងប្អូនស្រុកយើងល្អណាស់បងប្អូនស្រុកយើងល្អណាស់ធម្មជាតិគ្រប់គ្រាន់សម្បត្តិធម្មជាតិបានផ្ដល់ឲ្យយើងគ្រប់គ្រាន់សម្រាប់ឲ្យបងប្អូនយើងទៅរស់ហេតុដូច្នេះហើយបានជាសត្រូវនៅជុំវិញយើងគេតែងតែមានហិច្ចតាចង់បានស្រុកយើងដឹកខាត់គេចង់បានណាពួកស្អីស្អីគឺគេល្អគេបងដេកក៏គេរស់ណាគេដេកស៊ីក៏គេរស់ណាដូច្នេះគេមើលងាយយើងខ្លាំងណាស់ដូចយើងទៅក្រោបបងប្អូនក្រោបការពារប្រឆាំងពួកនេះជាដាច់ខាតឲ្យពួកនេះមកជន់ស្រុកយើងដាច់ខាតពីថ្ងៃនេះតទៅបាទសូមអរគុណសូមអរគុណបងកតាហើយជាពិសេសសូមអញ្ជើញលោកតំណាងពូមូនាលោកសុកានសូមអញ្ជើញពីម៉ាត់ក៏បានដែរបាទដើម្បីយើងសម្ដែងការលើកទឹកចិត្តរបស់គ្នាបាទសូមជម្រាបសួរអរលោកសូមជម្រាបសួរអាយអត់ថ្ងៃនេះយើងមានមកណាក់ពីណាស់ដែលបានមកជួបជុំគ្នាតាមបីលើកស្ទួយនៅ23ដុល្លារឆ្នាំ1993ដែលយើងបានទទួលសន្តិភាពនៅប្រទេសកម្ពុជាដោយសារ23ដុល្លារនេះកាលពីមុនមកតែមកដល់ពេលឥឡូវនេះហ៊ុនសែនបានបំផ្លាញនៅ23ដុល្លារឲ្យប្រជាជនយើងឲ្យប្រជាពលរដ្ឋយើងគ្មានសិទ្ធិសេរីភាពដើម្បីឡើងទទួលបតិដើម្បីឲ្យនិយាយការពិតពីរបបហ៊ុនសែនសប្តាហ៍នេះហើយជាពិសេសគឺអ្នកដែលបានសញ្ញាហត្ថលេខជាហត្ថលេខី18ប្រទេសតែមានប្រទេស2បានមករំលោភលើប្រទេសកម្ពុជាយើងគឺយួនហើយនឹងចិត្ត
ខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសនិងក្រៅប្រទេសសូមឲ្យអស់លោកក្រោកឈរឡើងបើគេធ្វើបាបយើងយើង
របស់យើងឯងធ្វើបាបប្រជាជនយើងធ្វើឲ្យយើងមានការឈឺចាប់ចាប់ទោះបីយើងនៅប្រទេសសហរដ្ឋអាមេរិកមានលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវក៏ដោយក៏ប៉ុន្តែឈាមយើងជាខ្មែរទឹកភ្នែកយើងហូររាល់ថ្ងៃមិនដែលបានសុខទេបងប្អូនចាយើងអាយ៉ាសូមអរគុណបងស្រីជ័យយោស្រីខ្មែរដ៏មានកម្លាំងបាទសូមបន្តទៀតខ្ញុំយើងមានធនធានមនុស្សអ្នកថ្មីជាថ្នាក់ដឹកនាំតំណាងនៅសាខាសន្តានាសូមអញ្ជើញបងធីរៈព្រំសូមអញ្ជើញបាទកុំឲ្យចាញ់ស្ត្រីហ៎ខ្ញុំមានតាពីមួយគាត់ជួយចំពោះប្រជាជនជាប្រជាគឺយុវជនដែលនៅក្នុងស្រុកខ្មែរយើងបើយើងចង់រស់គឺស្លាប់បើយើងហ៊ានស្លាប់គឺរស់នេះគឺជាពាក្យខ្ញុំផ្ដាំផ្ញើទៅយុវជនយើងចំណឹងសាក្រោយបើយើងមិនហ៊ានស្លាប់គឺយើងអត់រស់មិនអាចរស់បានទេចាត្រឹមត្រូវដូច្នេះត្រូវតែហ៊ានគ្របឈរឡើងគ្មានអ្នកណាគេយល់ដើម្បីនោះយកប្រទេសយើងឲ្យយើងជាជាងយើងគ្របឈរយកខ្លួនយើងទេត្រូវតែហ៊ានគ្របឈរឡើងអរគុណអេអាយ៉ាចាញ់ហើយចាកតាកានយកអរគុណអរគុណពូនភីរសុំអូខេI would like to invite Mr. Matt McCutcheon from San Diego. Please, thank you. Thank you. Thank you. Hunsan must go. Hunsan must go. I'm so sorry to my friends. Thank you. I'm going to speak in English because I don't like Khmer very little. Well, I'm honored to be here today for the anniversary of the Paris Peace Accord. But I do look at all these countries here. I wish they would all stand with Cambodia today. We all need to stand together with Cambodia. And when Sam Rainsy goes to Cambodia in November, I hope the world is watching. Yeah! I hope the United States is watching. I hope Europe is watching. I hope Australia is watching. I hope Japan is watching. Hope everybody is watching. Yeah! Thank you, USA! Thank you, USA! Thank you, USA! And we need to be there. I mean, yeah! When I look at this, as I learn about this, all these countries, the United Nations, they signed this agreement. We need to stand together for human rights. It's a whole world. Yeah! For democracy. And the brave leader of Sam Rainsy and Kim Sukha, I'm very humbled as I learn and I've met some of them. And I'm very humbled to be with my Khmer friends and be able to say, USA, let's stand with our friends from Cambodia. USA! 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 Cambodia! Cambodia! USA! USA! Cambodia! USA! Cambodia! Thank you very much. I say hello to my wife there, Sok Lim, who's introduced me to the Khmer community. Actually, today she was in San Diego at her school in Sonda Beach teaching children about the beautiful culture of Cambodia. That's why she's dressed in traditional clothes, and myself. We love Cambodia. I've learned so much from her, and we wanted to drive. Didn't want to miss this to be with everybody today. Okay. Thank you, Mark. And welcome. Thanks for coming. Thank you. Thank you. Thank you very much. It happened to me from San Diego too. Chai yo San Diego. Chai bong bon nam. Tung oh, yeung yeung chang ma tay. Ok riem baich cham tha ni te. Som smat sat chuey lang. Lok san ni dang som chuey. Oh, chuey. Muoy da pat phuk phun phun yu hai som chuey. Lok san ni dang.Thank you, ma'am. ខ្ញុំថ្ងៃនេះមានកិត្តិយសសប្បាយមកកោកកោកមកកោកនេះកិត្តិយសខ្លាំងមែនតើ
ម៉ែមកនេះម៉ែហ្នឹងហើយម៉ែមកនេះបើមិនជ្រាបជ្រាបសួរអីដល់អីដល់ណែតែមានចាំងតាក់មួមុតចាំងតាក់មួមុតដែលនៅក្នុងស្រុកខ្មែរមិនភ័យមិនខ្លាចនេះជើងឡើយនោះយើងម្នាក់ម្នាក់គឺត្រូវតែមានឆន្ទៈឆន្ទៈដែលយើងដែលមោះមុតដែលយើងមិនខ្លាចស្លាប់ដែលយើងមិនខ្លាចប្រឆាំងនឹងជនប្រាច់ការមិនខ្លាចប្រឆាំងនឹងជនដែលចូលមកយកទឹកដីកម្ពុជាអត់ខ្លាចទេបើបងបងបងខ្លាចបងបងបាត់ហើយដីនេះមិនបាននៅទេព្រោះសពថ្ងៃនេះគេយកដីយើងហើយគេយកដីយើងហើយយើងត្រូវតែមានឆន្ទៈមោះមុតដែលយើងមិនខ្លាចនឹងយកដីយើងមកវិញទេបើយើងអត់ដីយើងមិនដឹងទៅស្ទនៅតាណាទេមកតោឲ្យខ្មែរយើងខ្ញុំសូមផ្ដាំទៅបងប្អូនថាសូមឲ្យបងប្អូនទាំងអស់គ្នានេះដែលមកថ្ងៃនេះឲ្យចូលឲ្យរួមរួមគ្នាតែមួយដោយយើងមិនអ្នកថ្នាក់ដឹកនាំទាំងអស់សូមឲ្យស្គាល់បងប្អូនទាំងអស់គ្នានេះបងប្អូនដែលមកទាំងអស់គ្នានេះខ្ញុំអរគុណមែនទែនដែលមានបងប្អូនខ្មែរនៅមានការតស៊ូដែលមានឆន្ទៈដែលយើងមិនខ្លាចដែលយើងអង្អាចថាដីនេះជាដីរបស់យើងយើងត្រូវថាឥឡូវបើខ្ញុំសួរថាបងប្អូនចង់បានបងប្អូនចង់បានលុយទេសម្រាប់នេះបងប្អូនក្រដូចខ្ញុំអញ្ចឹងតើគេយកលុយឲ្យបងប្អូនមលៀនហ្នឹងបងប្អូនជប់ធឿនយោបាយទេយើងអត់ជប់បានទេមលៀនហ្នឹងមិនបានមរៀលទេឲ្យយោចោលទៅចុះយោទៅណាយោទៅយើងអត់ចង់បានលុយការពុករលួយការពុករលួយនេះហើយដែលប្រទេសខ្មែរលលាយរស់សប្ងាយនេះគេយកលុយមកឲ្យយើងក៏យើងយកទៅគេឲ្យយកសៃយួនឲ្យយើងក៏យើងយកទៅយើងគេយកដល់យើងអស់រឿងអីដែលគេមិនអស់ដែលយើងមិនអស់មកពីការពុករលួយនេះធំណាស់ធំណាស់នៅក្នុងស្រុកខ្មែរនៅប្រទេសណាក៏ដោយអត់តែមានការពុករលួយនេះគឺលលាយឲ្យស្រុកយើងមិនលលាយឲ្យដីចា៎ហើយបើខ្ញុំប្រាប់ឲ្យបងប្អូនឲ្យមានឆន្ទៈកុំឲ្យគេស្រាគេឲ្យស្រាយើងផឹកឲ្យហេនស៊ីយើងមកដបយើងលលុំបដ ாய் ផឹកស្រារួយសបងស្អាប់តែចោលយួនមកយកដីអស់លីងអូខេថ្ងៃនេះខ្ញុំសួរបងប្អូនថាបងប្អូនមកទីនេះចង់បានអីយើងទៅទីប្រជាធិបតេយ្យចង់បានប្រទេសខ្មែរមកវិញយើងចង់បានទឹកដីយើងមកវិញយើងចង់បាន23ដុល្លារមកវិញជ័យយើង23ដុល្លារតែយើងមាន23ដុល្លារនេះជួនប្រកាសណាក៏មិនអាចមកយកទឹកដីយើងបានដែរអត់បានទេសូមឲ្យឯកឧត្តមរដ្ឋមន្ត្រីបោះអា23ដុល្លារយកឲ្យប្រជាជនខ្ញុំមើលបច្ចុប្បន្នខ្ញុំមាន23ដុល្លារលើកទៅជាមួយឯកឧត្តមសំរងស៊ីថ្ងៃ29លើក23ដុល្លារនឹងឲ្យប្រទេសមើលយើងនិយាយភាសាអង់គ្លេសលើក23ដុល្លារនឹងឲ្យគេមើលនេះខ្ញុំចង់បាននេះសូមឲ្យបច្ចុប្បន្នប្រទេស18ប្រាប់ខ្ញុំមកខ្ញុំចង់បានឲ្យ23ដុល្លារនេះសូមឲ្យអ្នកទាំងអស់គ្នាដែលសញ្ញានេះ you respect this signature សូមលោកឲ្យលោកចេញមកទាំងអស់គ្នាមែនជ័យយូថ្ងៃ9វិច្ឆិកាសូមឲ្យប្រជាជនខ្មែរមានជោគមានជ័យសូមឲ្យអ្នកទាំងអស់គ្នាមានជោគមានជ័យចូលទៅក្នុងស្រុកខ្មែរកុំខ្លាចស្លាប់ជ័យយើងគណៈបក្សសង្គ្រោះជាតិជ័យយើងគណៈបក្សសង្គ្រោះជាតិជ័យយើងជ័យយើង9វិច្ឆិកាខ្ញុំជួយថាបងប្អូនទាំងអស់គ្នានឹងមានបាទជាខ្ញុំនិយាយរួយហើយអរគុណច្រើនសិនីតានអរគុណសូមតោះនេះសូមជើងវាខ្វិនរះទៀតឈ្មោះលោក Mr. Andrew please come up អូតារៃមួយជាអ្នកបន្តវេនជាស្នងរងអ្នកបន្តវេនសូមជើញបាទតំពាំងស្នងរស្មីអរគុណណាស់ដែលហៅខ្ញុំតំពាំងស្នងរស្មីតំពាំងស្នងរស្មីជាសសរស្អុយនេះតំពាំងនេះតំពាំងនេះតាមត្រូវទឹកសានថ្ងៃថ្មីបាទបាទអឺខ្ញុំក៏មានចិត្តសប្បាយរីករាយរំភើបដែរដែលឃើញបងប្អូនយើងមកជួបជុំគ្នានៅទីនេះអឺពីដើមដំបូងដែលខ្ញុំមកឈរស្ដាប់នឹងអស់លោកទាំងអស់តែងតែប្រកាសឲ្យពលរដ្ឋយើងរួមរងគ្នាសាមគ្គីគ្នាដូច្នេះខ្ញុំចង់ផ្ញើសារទៅបងប្អូនទាំងអស់គ្នាថា
អ្នកគ្រប់គ្រងលោកសំរងស៊ីអ្នកគ្រប់គ្រងលោកកឹមសុខាបើទោះបើសិនជាយើងមានកំហុសឬក៏មិនត្រូវគ្នានៅលើផ្លូវណាបន្តិចបន្តួចយើងអាចអត់ធ្មត់បានគឺយើងគួរតែអត់ធ្មត់ព្រោះថាយើងត្រូវការកម្លាំងដើម្បីរួមរងគ្នាគៀសស្មាគ្នាដើរលើផ្លូវតែមួយឆ្ពោះទៅទិសដៅតែមួយគឺសាមគ្គីគ្នាដើម្បីយកឈ្នះហើយឧទាហរណ៍ម្យ៉ាងទៀតថាប្រសិនបើយើងប្រកាន់យកផ្លូវមកខាងមកខាងបើទោះថាត្រូវការតែដៃខ្វះជើងក៏យើងទៅអត់រួចដែរមិនអញ្ចឹងដូច្នេះខ្ញុំគាត់ថាចង់ផ្ញើសារខ្លីថាយើងត្រូវតែសាមគ្គីគ្នាដាច់ខាតមិនអាចដើរផ្លូវបែកគ្នាបានទេហើយយើងតែងតែនិយាយថាយើងលោកកឹមសុខាសំរងស៊ីគឺជាមនុស្សតែមួយដូច្នេះយើងត្រូវតែខ្លាចជាមនុស្សតែមួយដូចពាក្យស្លោកនេះអញ្ចឹងដែរបាទសូមអរគុណយាយយើងរកបានសម្រួលជាតិអរគុណច្រើននៅសារនយោបាយពាក់ព័ន្ធទៅនឹងការរួមរងគ្នាគឺជាខ្លឹមសារមួយដែលយើងទាំងអស់គ្នាកំពុងចង់បានមែនទែនយើងមិនត្រឹមតែក្នុងគណៈបកដែលយើងមានការយល់ច្រឡំឬមួយក៏គោលនយោបាយខុសគ្នាបន្តិចបន្តួចទេយើងអំពាវនាវយើងគាំទ្រតាំងពីគណៈបកប្រជាជនខាងទៀតពីព្រោះគណៈបកប្រជាជនមានកម្លាំងខ្លាំងដូច្នេះយើងអំពាវនាវសូមឲ្យគណៈបកប្រជាជនញាក់រលឹកឡើងកុំយល់ថារបបរបស់ខ្លួនឯងកំពុងតែក្តោបក្តាប់ក្នុងថ្ងៃនេះគឺបានដូចមានអ្វីដែលលោកហ៊ុនសែនគាត់និយាយថាប្រជាធិបតេយ្យសេរីភាពដោយពិតប្រាកដវាអត់មានទេដូច្នេះយើងអំពាវនាវដល់គណៈបព្វជិជនជាពិសេសកងទ័ពដែលកំពុងតែឈរជើងត្រៀមនៅតាមព្រំដែនសូមភ្ញាក់រលឹកឡើងតាមសម្ដីប្អូនអិនឌ្រូមិញគឺថាខ្មែរយើងត្រូវតែរួមរងគ្នាដើម្បីកសាងប្រទេសយើងឲ្យរួចផុតពីកញ្ញាំដៃយួននឹងចិនពីបរិទៅយាយយាយយាយយកខ្មែរអមតៈដូច្នេះតាមយើងបងប្អូនណាចង់មានប្រតិមិយបលសោសុំចេញបងបាទអរគុណសូមចាំដាក់ជូនមកបញ្ញាមួយបាទសូមអរគុណបាទខ្ញុំឈ្មោះបញ្ញាវរោអ៊ំបាទខ្ញុំវិញមែនបាទឈ្មោះពីកំណើតយីឈ្មោះអង្គដាក់ឲ្យបាទខ្ញុំមានយោបល់ថា23ដុល្លារមានតែយ៉ាងម៉េច23ដុល្លារទៀមទាតាមសម្ដីរបស់អ្នកស្រីជូឡាម៉ាខែលគាត់បានសັບប្រាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថា23សូមឲ្យលោកហ៊ុនសែនគោរព23ដុល្លារដែលមាន3ករណីនៅក្នុង23ដុល្លារបាទពហុបកសេរីនិងប្រជាធិបតេយ្យបាទប្រជាធិបតេយ្យសេរីនិងពហុបកសូមឲ្យលោកគោរពតើទាំង3នឹងមានលោកហ៊ុនសែនបានគោរពបានអស់គ្រប់នានាការគ្រប់អាចំណុចទៅនៅអត់អត់ទេអត់ទេសេរីទាំងអស់សេរីដូច្នេះនេះ23ដុល្លារនេះអត់ទាន់ស្លាប់ទេលោកនៅប៉ាពួករបស់លោកថាស្លាប់បាត់ទៅហើយឥឡូវនេះយើងទាំងអស់គ្នាមកចុចណាអត់ឲ្យអត់ប្រទេសអស់លោកនេះនៅស្ងៀមទេបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនគោរពសន្ធិសញ្ញាទីក្រុងប៉ារីស23ដុល្លារនេះហើយតើឲ្យយើងមានសន្តិភាពនៅកន្លែងណាសន្តិភាពរបស់លោកសម្រាប់តែប៉ះពាល់ទេមិនមែនសម្រាប់ប្រជាជនកម្ពុជាទូទាំងប្រទេសទេដូច្នេះខ្ញុំមកនេះខ្ញុំទៀមទាខ្ញុំជាពលរដ្ឋខ្មែរមួយរូបទៀមទាឲ្យប្រជាជនខ្មែរទាំងអស់គ្រប់ឡើងហើយប្រទេសហត្ថលេខាទាំងអស់ធ្វើយ៉ាងម៉េចឲ្យមានសន្តិភាពសេរីគោរពតាមសិទ្ធិសញ្ញាទីក្រុងប៉ារីសនេះខ្ញុំពេញចិត្តហើយមួយទៀតលោកប្រធានស្ដីទីសំរាសីនឹងអញ្ជើញទៅស្រុកខ្មែរខ្ញុំមានទស្សនៈមួយថាកំភ្លើងរបស់ទាហានរបស់ហ៊ុនសែនអស់ហ្នឹងបាញ់ចេញទឹកទេអត់មានចេញគ្រាប់ទេបងប្អូនសុំភ័យបាទហេតុអីបានជាខ្ញុំថាទាហានទាំងអស់ហ្នឹងកំភ្លើងទាំងអស់ហ្នឹងបាញ់ចេញទឹកមុននោះទាហានកំចាហ៊ុនសែនយេតឡាកាគេដាក់សម្ពាធមួយបាទគេបានអញ្ជើញមេតាត់ទាំងអស់ហ្នឹងមកសួរថាតើលោករុក
នឹងការពារប្រជាជនយ៉ាងម៉េចបើសិនជាមានភាវរៈជនណាការពារអំពើភាវរៈកម្មអន្តរជាតិយ៉ាងម៉េចបើសិនជាមាននៅក្នុងជួររដ្ឋាភិបាលលោកឆ្លើយយ៉ាងម៉េចតើលោកត្រូវការសហការជាមួយនឹងអន្តរជាតិទេអត់ទេបាទលោកអត់ទេដូច្នេះគេឲ្យលោកឯងទៅកាន់កំភ្លើងទៅឥឡូវនេះលោកប្រធានស្ដីទីរបស់យើងបាននាំយើងទាំងអស់គ្នាទៅកែប្រែនេះ23ដុល្លារនេះឲ្យរស់ឡើងមកវិញទៅយក23ដុល្លារឯងបាញ់ប្រជាជនទាំងអស់ហ្នឹងមានតែយ៉ាងម៉េចជាប់គុក ICC លោកឯងទាំងអស់គ្នាហ្នឹងត្រូវជាប់គុក ICC ខ្លួនអ្នកឯងហ្នឹងបាញ់ចេញទឹកទេយោកម្ពុជាអមតៈចៃយោចៃយោចៃយោប្រធានស្ដីទីសំរងស៊ីចៃយោចៃយោប្រធានស្ដីទីកម្មសខាចៃយោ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 ប្រជាធិបតេយ្យនឹងរស់ឡើងវិញនៅកម្ពុជាចៃយោចៃយោចៃយោអរគុណចៃយោហើយលើកបាញ់សុំបាញ់ចេញទឹកសុំសុំបងប្អូនយើងដូចដល់ម៉ោង4ហើយយើងសូមអរបងប្អូនវាសនានឹងរៀបចំឆាកយើងថតជុំគ្នាបងណាសូមជើញកៃឡាំងមីងឥឡូវនេះយើងដៃ9ដល់ពេលវេលាបញ្ចប់ទៅហើយហើយក៏សូមអរគុណចាចាំតិចក៏មកតង់ទៅដែលបានចូលរួមក្នុងថ្ងៃនេះហើយជាពិសេសក៏សូមអភ័យទោសនៅបងប្អូនណាដែលចង់មានមតិយោបល់ប៉ុន្តែដោយការពេលវេលាយើងមានកំណត់សួស្ដីសួស្ដីពេលវេលាកំណត់ចាប់ឲ្យណាបងប្អូនទីរៀងខាងមុខដើម្បីថតទុកជាអនុស្សាវរីយ៍ឥឡូវថតទុកជាបងប្រេឌីមកឲ្យថតឆ្លៃលើកដៃ9ទាំងអស់គ្នាបាទថតឆ្លៃហើយកុំឲ្យបាត់មនុស្សម្នាក់ឲ្យសោះពីព្រមបងប្អូនយើងម្នាក់ដែលបានចូលរួមហើយបើសិនជាបាត់បើសិនបងប្អូនយើងអាចអញ្ជើញបាទខាងមុខអញ្ជើញអង្គុយក្រោយកុំអង្គុយមកផ្លិចកុំមកផ្លិចបន្លាក់ខោក៏ដូចនេះចាំទៅបោកនៅផ្ទះវិញបាទបាទបងយានាចាំអីអង្គុយអង្គុយបងដៃនៅពេលដែលយើងថតហើយចង់បញ្ចប់យើងនឹងគ្រៀងបាត់អឺជួនជាខ្មែរសាជាថ្មីដើម្បីបញ្ចប់បណ្ដោយប៉ុន្តែឥឡូវសូមបងប្អូនយើងអង្គុយបាទអង្គុយចូលបងបាទខាងមុខអង្គុយចូលបានហើយបាទហើយលើកដៃ9ទៅដៃ9ឥឡូវយកដៃ5បន្តែជួយបងប្អូនណាលើកដៃ4អូនបាទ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 សូមអបអរសាទរ9វិច្ឆិកាជាថ្ងៃយុទ្ធភូមិនិវត្តន៍របស់ឯកឧត្តមសំរងសីសូមអរគុណបន្តលើសូមបងប្អូនជ្រៀងចម្រៀងបបចុងក្រោយអរគុណទាំងអស់គ្នាថ្ងៃទាំងអស់គ្នាបងប្អូនណាដែលចង់ណែនាំជ្រៀងបងប្អូនមកជ្រៀងបងនេះខ្ញុំបងនេះខ្ញុំឲ្យបងជ្រៀងថ្ងៃទាំងអស់គ្នាបាទបងប្អូនខំពីមិនខំពីអូខេឥឡូវបងប្អូនទៀតដែរខ្ញុំទៅយកមួយពីរបីជន់ជាងខ្មែរកើតនៅលើដីខ្មែរយើងត្រូវខំតែតាំងរបានរុងរឿងគេឈ្មោះជាតិឲ្យបានគំតែទូបាតែយើងចេះការរំសាទុំបីយើងរស់នៅប្រទេសណាយើងកុំភ្លេចតាខ្លួនកើតមកជាខ្មែរកុំមកបរទេសគេមកបង្វែរអត់ខ្មែរនឹងខ្មែរបែកសាមគ្គីគ្នាថ្វីបើគេជាជនណាយប្រាំងកាន់ចាយអូយយ៉ាងណាសូមកុំពេញដល់ជាតិខ្មែរណាព្រមក្លាយក្លាតាំងពី
ียนเนื้อต้องวงบานอยู่ลูกตาตาเลือดสู้รบรวมครบบานก่อสร้างเกียรติได้ไกลคลานเดือบเกียรติยังบานสกอลไกรรงเรือนเดือบเกียรติยังบานสกอลไกรรงเรือนเดือบเกียรติยังบานสกอลไกรรงเรือนจะย่อขมาเลยក្នុងថ្ងៃនេះអរគុណច្រើនសូមបងប្អូនទាំងអស់បានសុខភាពទាំងអស់គ្នាបានសូមអរគុណអរគុណច្រើនអរគុណច្រើនមិនចង់ចាំជួបគ្នាស្អែកទេ